ជំរាបសួរប្រិយមិត្តនៅក្នុង Facebook ទាំងអស់ជាទីគោរពរាប់អានដល់កំពង់ខ្ពស់ស្វាគមន៍ការវិលមកជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនារាត្រីម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជានិងម៉ោង3រសៀលម៉ោងនៅប្រទេសបារាំងថ្ងៃនេះខ្ញុំមានរបៀបវរៈដូចតទៅដើម្បីទុកឱកាសឲ្យប្រិយមិត្ត Shareវីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទស្សនាទាំងអស់គ្នាទី1គឺការណែនាំប្រធានបទនិងការអានខមមិនប្រិយមិត្តដើម្បីស្វាគមន៍ទី2គឺការបកស្រាយនិងពិភាក្សាលើប្រធានបទទី3សំណួរចម្លើយនិងបញ្ហាផ្សេងផ្សេងប្រិយមិត្តដែលមានសំណួរចម្លើយសូមមេត្តាទុកនៅរបៀបរៈទី3ប្រធានបទថ្ងៃនេះមាន2ទី1ខ្ញុំលើកយកថាមានភាពចម្រូងចម្រាសនៅក្នុងការផ្សាយព័ត៌មានមិនទល់សង្ស័យពាក់ព័ន្ធទៅនឹងការបាញ់សម្លាប់ប្រជាជនតវ៉ាដីធ្លីនៅខេត្តក្រចេះចំនួន6នាក់និងរបួសជាច្រើននាក់និងព័ត៌មានដែលផ្សាយថាគ្មានការស្លាប់ប្រជាជនទេអញ្ចឹងខ្ញុំដាក់លើកយកប្រធានបទមួយដែលមានចំណងជើងថាដើម្បីដឹងថាអាញាធរកម្ពុជាបិទបាំងឬក៏បើកការពិតសូមពិនិត្យមើលព្រឹត្តិការភូតកុហក5ដងតើព្រឹត្តិការភូតកុហក5ដងនោះមានន័យយ៉ាងដូចម្ដេចបន្តិចទៀតនេះខ្ញុំនឹងជូនប្រិយមិត្តបាទទី2គឺខ្ញុំឆ្លើយសំណួរប្រិយមិត្តមួយចំនួនបន្ទាប់ពីឯកឧត្តមអេងឆៃអៀងបានបង្ហោះវីដេអូឃ្លីបដែលបញ្ជាក់នឹងមានភ័ស្តុតាងយ៉ាងល្អិតល្អន់ថាលោកកុកសគឺជាជនជាតិខ្មែរបាទអញ្ចឹងពេលនោះខ្ញុំបានអានខមមិននិងប្រិយមិត្តមួយចំនួនបានផ្ញើសារមកសួរខ្ញុំពាក់ព័ន្ធជាមួយនឹងលោកកុកសដោយពួកគេយោងទៅលើវីដេអូឃ្លីបដែលបង្ហោះដោយអេដាមអេនឆៃអៀនដែលមានលោកទូចវិបុលនិងលោកឈុំសរិសិខុមព្រមទាំងម្ចាស់ខ្លួនគេផ្ទាល់គឺលោកកុកសផងដែរនៅក្នុងព្រឹត្តិការណ៍វីដេអូនោះបាទអញ្ចឹងមុននឹងឈានចូលដល់របៀបវរៈទី2នេះខ្ញុំសូមអានខមមិនប្រិយមិត្តរយៈពេល3នាទីហើយដើម្បីទុកពេលឲ្យប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតនឹងបានថាតើប្រិយមិត្តច្បាស់ជាចង់ដឹងតើព្រឹត្តិការណ៍ភូតកុហក5យ៉ាងនិងយ៉ាងដូចម្ដេចក្រាស់បើប្រិយមិត្តអាចវិនិច្ឆ័យទៅលើព្រឹត្តិការណ៍ភូតកុហក5យ៉ាងនោះបានប្រិយមិត្តអាចវាតម្លៃដោយខ្លួនឯងថាតើអាញាធរបិទបាំងការស្លាប់នឹងរបួសឬក៏បើកចំហការស្លាប់នឹងរបួសវិនិច្ឆ័យដោយខ្លួនឯងចុះខ្ញុំនឹងមិនធ្វើការវិនិច្ឆ័យអ្វីទាំងអស់អញ្ចឹងជាបឋមសូមជម្រាបសួរអណ້ອຍខ្មែរសុថនបាងណបាណឡាំឡាំថោងឧត្តមខេមរិនហ៊ូផលវណ្ណៈមូលីកាយ៉ាន់បាទលៀងស្រេងរុសនឹងប្តីអូនណាកូនអ្នកបាទកូនកសិករតូឡាលីសាមេងហៀងសំអុលបាទបានសំអុលធិសៀមខុតធិសៀមដើម្បីជាតិខ្មែរពិសីលើវវុទ្ធិរតគឹមលីបុត្រវិរៈកញ្ញាប្រិយសថូនីអានគឹមឈៀនលីហៀងសីហនុវិល2
ឡុងនាមប្តីអូនណាហើយនឹងសុពណ៌វងបាទក្នុងរយៈពេល2នាទីទៀតខ្ញុំនឹងឈានចូលទៅដល់ការបកស្រាយប្រធានបទតែម្ដងផលាប្រាក់និងឈំនុតបាទប្រិយមិត្តឈំនុតបាទសូមប្រិយមិត្ត share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតដើម្បីដឹងថាតើព្រឹត្តិការភូតកុហក5ដងនោះគឺជាអ្វីប្រិយមិត្តច្បាស់ជាចង់ដឹងថាតែលោកគ្រូសុនតារាគាត់និយាយពីព្រឹត្តិការភូតកុហក5ដងតើអ្វីទៅដែលជាព្រឹត្តិការភូតកុហក5ដងនោះបាទប្រុសញឹកណាប្រុសណេតប្រុសណេតបាទអឿនសំរិទ្ធជំរាបសួរកុកសអត់និយាយខ្មែរនឹងសំណួរតិចតិចខ្ញុំឆ្លើយណាកុំអាលរត់ទៅណាសិតតែជាសំណួរដែលខ្ញុំនឹងឆ្លើយពាក់ព័ន្ធនឹងកុកសនិយាយខ្មែរឬអីផ្សេងផ្សេងហ្នឹងបាទបាទសុភ័ក្រ SKK បាទសឿងសឿងសុខាជំរាបសួរប្រដាច់ព្រះគុណឆែមឈៀងលីកណាក្រាប់ថ្វាយបង្គំប្រដាច់គុណឈីហាសុភីច័ន្ទឯនឹងវែងចិនដាពិសីជំរាបសួរបាទតោះឥឡូវប្រិយមិត្តដើម្បីកុំឲ្យខាតពេលវេលាមុននឹងឈានចូលទៅដល់ការបកស្រាយណាប្រិយមិត្តខ្ញុំចង់សួរពីសំណួរហើយខ្ញុំអានចម្លើយរបស់ប្រិយមិត្តតែ5ចម្លើយទេសុំទោសខ្ញុំអត់បានអានទាំងអស់ទេសំណួរទី1សួរថាតើប្រិយមិត្តជឿថាមានការបាញ់សម្លាប់ប្រជាជននៅក្រចេះក្នុងការតវ៉ាដីធ្លីដែរឬទេមានប្រជាជនស្លាប់ដែរឬទេបាទមានឬមិនមានបាទនុនុតបាទរាសិតបាទសវឿនមានឬមិនមានតាមការយល់ឃើញរបស់ប្រិយមិត្តតោះអ្នកពលរដ្ឋព័ត៌មានអ្នកយោងតាមវិទ្យុអាស៊ីសេរីដែលដកស្រង់សម្ដីអ្នកដែលមិនបានចេញឈ្មោះថាឃើញបាញ់ពីរគ្រាប់ម្នាក់ធ្លាយចំពោះធ្លាយទៅក្រោយម្នាក់ទៀតស្រីចំសូដាន់ហើយធ្លាយទៅក្រោយហើយគាត់បានឃើញថាពីរអ្នកនោះគឺដួលខ្ពស់នៅនឹងកន្លែងតែម្ដងហើយពួកអ្នកយោងតាមវិទ្យុអាស៊ីសេរីគេថាអាជ្ញាធរបានដឹកសាកសពយកទៅលាក់ហើយបិទហុំព័ទ្ធគម្រាមកំហែងសហគមន៍នោះថាមិនដឹងជាយកទៅឯណាឥឡូវប្រិយមិត្តតើមានឬមិនមានណែមានបាទវិសុទ្ធោមានប្រែនួនជំរាបសួរបាទប្រែនួនបាទមានបងរីជីហោបាទហៀបតាក់ស៊ីមានបាទអក្សរថៃមានបាទមានអាជីហោឥឡូវតោះសំណួរទី1ណាបាទសំណួរទី2បើមានការបាញ់សម្លាប់យ៉ាងពិតប្រាកដណែហេតុអ្វីបានជាអាញាធោបិទបាំងណែប្រិយមិត្តកណាឆ្លោយសំណួរ2នេះបានខ្ញុំនឹងឈានចូលទៅដល់ការបកស្រាយបើមានការបាញ់សម្លាប់ពិតប្រាកដហេតុអ្វីបានជាអាញាធោបិទបាំងលោកគ្រូក្រដាស់មិនអាចខ្ចប់ភ្លើងបានទេបាទនេះគឺជាទស្សនៈ Hello មានសវណ្ណបាទហេតុអីបានជាអាញាធោបិទបាំងហេតុអ្វីសូមឆ្លោយសំណួរហេតុអ្វីបាទបាទឡាំឡាំភិតថាងជំរាបសួរហេតុអ្វីបានជាមានបាទសុងសៃហាជំរាបសួរណាហេតុអ្វីចម្លើយ yes for sure yes they did kill them មានសាលីអាយឹមសវាន់មិនចង់ឲ្យគេដឹងចម្លើយមិនចង់ឲ្យគេដឹងបាទមិនចង់ឲ្យគេដឹង
អានឹងបាន50ពិន្ទុច្បាប់ស្រុករំដួលតែប៉ុណ្ណឹងបាន50ពិន្ទុបំភ័ណ្ឌភ្នែក50ពិន្ទុប៊ុនហាត់ហនបាទជម្រាបសួរប៊ុនហាត់ហនមិនចង់ទទួលខុសត្រូវបាន70ពិន្ទុបាទមិនចង់ទទួលខុសត្រូវបាន70ពិន្ទុមិនមានពួកឲ្យពួក UN ព្រោះតាក់ទងការបញ្ជាព្រោះតាក់ទងការបញ្ជាបាន90ពិន្ទុបាទការបញ្ជាវាច្បាស់ជាដឹងថាអ្នកណាបញ្ជានៅវិក្រយខ្នងហើយធម្មតាវាបោះបាទឥឡូវថ្នាក់លើដូចគ្នាបាទឥឡូវបិទដំណឹងចោះហ្នឹងឯងសំណួរទី3មិញខ្ញុំថាមាន12ទេឥឡូវចូលដល់សំណួរទី3ប្រិយមិត្តទាយមើលតើខ្ញុំនឹងនិយាយអំពីព្រឹត្តិការណ៍ភូតកុហកនោះអ្វីដែលជាព្រឹត្តិការណ៍ភូតកុហកបាទប្រែនួនស្រុករំដួលចឹងហើយលោកគ្រូបាទភីតថាងព្រឹត្តិការណ៍ភូតកុហកដូចម្ដេចដែលហៅថាព្រឹត្តិការណ៍ភូតកុហកណោខ្ញុំចង់បានប្រិយមិត្តឆ្លើយតែ2រូបនេះដោយម្ដេចដែលហៅថាព្រឹត្តិការភូតកុហកដែលខ្ញុំនឹងលើកឡើងនៅក្នុងពេលបន្តិចទៀតនេះប្រិយមិត្តថ្ងៃនេះកើនប្រាជ្ញាមួយដើម្បីឲ្យប្រិយមិត្តវិនិច្ឆ័យវិភាគដូច្នេះដើម្បីកុំឲ្យចំណេះដឹងនេះកប់ត្រឹមតែបងប្អូនសូមបងប្អូន share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតបងប្អូន share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតដើម្បីឲ្យពួកគាត់ស្វែងយល់អំពីថាតើត្រូវជឿទៅលើអាជ្ញាធរនិងប្រើរូបមន្តអ្វីប្រើរូបប្រព័ន្ធអ្វីដើម្បីជឿលើអាញាធរបាទអញ្ចឹងសូមអញ្ជើញបន្តបាទសូមអញ្ជើញបាទថាមិនមានអ្នកស្លាប់បាទព្រឹត្តិការកុហកខ្លាចអន្តរជាតិគឹមឈៀនហេឡូគីអាហ្វេងបាទព្រឹត្តិការដូចម្ដេចហៅព្រឹត្តិការកុហកមុននឹងខ្ញុំឈានចូលទៅដល់ការបកស្រាយបាទដូចម្ដេចដែលហៅថាព្រឹត្តិការកុហកបាទបង្កើតសាក់សីខ្លែងខ្លាយមួយបង្កើតសាក់សីខ្លែងខ្លាយបាន80ពិន្ទុហៅគេមកសម្ភារ80ពិន្ទុសជាខ្មៅខ្មៅជាសអានឹងទូទៅវិញនិយាយច្បាស់មកបោះឆ្នោតឲ្យពួកយួននឹងទៀតនឹងអស់ដីបាទណែតណាបិទបាំងការសម្លាប់គៀបសង្កត់ខ្មែរបោះឆ្នោតបាទបំភាន់ភ្នែកអន្តរជាតិ share រួចហើយលោកគ្រូល្អសំណាងកូនខ្មែរបាទ share ដើម្បីចែកឲ្យប្រិយមិត្តយើងជួយទាំងអស់ប្រិយមិត្តព្រឹត្តិការកុហកខ្ញុំនិយាយឲ្យចប់ប្រធានបទទី1ពីព្រោះប្រធានបទទី1នេះយើងបានច្រំដែលច្រំដែលរួចមកហើយថ្ងៃនេះខ្ញុំស្ដាប់សេចក្តីរាយការណ៍របស់លោកតាំងសារដានៃវិទ្យុអាស៊ីសេរីបានដកស្រង់សម្ដីអ្នកសហគមន៍ដោយសុំមិនបញ្ចេញឈ្មោះថាពិតជាមានការបាញ់សម្លាប់ស្លាប់ការពិតមែនប៉ុន្តែអាជ្ញាធរបានលាក់បាំងដោយយកសាកសពយកទៅលាក់ឲ្យពួកគេមិនដឹងថានៅទីណាណាមួយទៀតដោយសារតែតំបន់នោះហ៊ុំព័ទ្ធការពារទៅដោយកងកម្លាំងប្រដាប់អាវុធដូច្នេះសំបីតែលោកស្រីមួសុខហួរដែលជាតំណាងរាជគណៈបកសង្គ្រោះជាតិបានចេញសេចក្តីបញ្ជាក់ថាអង្គការសហប្រជាជាតិ UN មិនអាចចូលទៅស៊ើបអង្កេតរឿងនោះបានទេបើមិនអាចចូលទៅស៊ើបអង្កេតរឿងនោះបានណាបើមនុស្សមិនអាចទៅឃើញផ្ទាល់នឹងភ្នែកបានតើពិតជាមានការស្លាប់មនុស្សចំនួន6នាក់មែនហើយនឹងរបួស40នាក់មែនឬក៏អត់ដើម្បីដឹងថាស្លាប់ឬក៏អត់សូមប្រិយមិត្តពិចារណាទៅលើព្រឹត្តិការណ៍ភូតកុហកចំនួន5ចំណុចដូចតទៅព្រឹត្តិការណ៍ទី1គឺនៅក្នុងឆ្នាំ1997ពេលដែលជនមិនស្គាល់មុខគប់គ្រាប់បែកសម្លាប់លោកសំរងស៊ីនៅមុខរដ្ឋសភាចាស់ក្បែររបងព្រះបរមរាជវាំងបាទរដ្ឋសភាចាស់បច្ចុប្បន្ននេះគឺជាតឡាការកំពូលពេលនោះ
ក៏គេហៅជនណាគេក៏គេជួលមនុស្សឬក៏គេលេងល្ខោនដាក់ទូរទស្សន៍វិទ្យុទាំងអស់ឲ្យសារភាពថាពួកគេនឹងត្រូវបានអ្នកណាអ្នកណីជួលទៅហើយធ្វើសន្និសិទកសែតដូចគ្នាថាពួកគេនឹងត្រូវបានគេជួលឲ្យគប់សំរងស៊ីជួលឲ្យគប់សម្លាប់ខ្លួនឯងហើយដាក់កំហុសទៅលើរដ្ឋាភិបាលអីចឹងទៅអាហ្នឹងគឺគេហៅថាឃាតកគប់ក្របបែកសម្លាប់សំរងស៊ីហ្នឹងក៏ឃាតកខ្លែងខ្លាយគេចេញមកព្រឹត្តិការភូតកុហកទី2គឺព្រឹត្តិការបាញ់សម្លាប់ជីវវិជាច្បាស់ណាស់ប្រិយមិត្តអាហ្នឹងគឺ 100% ហ្មងច្បាស់ត្រង់ណាបច្ចុប្បន្នណាឃាតកដែលគេបាញ់សម្លាប់ជីវវិជាដែលគេចោទថាបាញ់សម្លាប់ជីវវិជាគេហេងពៅដែលក៏គាត់ជាប់គុកដែរឡើងផ្សាយទូរទស្សន៍ដូចគ្នាផ្ដាច់ញាណាឡើងផ្សាយម៉ត់ចត់គ្មានភ័យមិនតិចទេថាខ្ញុំការពិតណាស់គឺខ្ញុំគឺជាអ្នកសម្លាប់ជីវវិជាដោយសារតែអ្នកនេះឲ្យប៉ះណេះប៉ះណេះហើយសមត្ថកិច្ចនឹងគេបកកែណាគេថតអស់គេគូរូបបានគេសួរអ្នកកសែតគូរូបបានបច្ចុប្បន្នឃាតកសុកសំអឿននឹងបនសំណាងដែលគេចោទថាជាឃាតកបាញ់សម្លាប់ជីវវិជាមេដឹកនាំសហជីពដ៏ល្បីល្បាញនៅក្នុងប្រទេសកម្ពុជាមានទោសឯណាមកបច្ចុប្បន្នដោះលែងហើយគាត់គ្មានទោសអីទេអត់មានទោសអីទាំងអស់ណែប្រិយមិត្តអាហ្នឹងគឺមានន័យថាគេរៀបចំព្រឹត្តិការអីមួយគឺគេរៀបចំលខោនដើម្បីបំភាន់ភ្នែកគេឲ្យមានបញ្ចប់រឿងឲ្យមានឃាតករខ្លែងខ្លាយឲ្យមានអ្នកសារភាពខ្លែងខ្លាយឲ្យមានអ្នកបកស្រាយខ្លែងខ្លាយហើយយើងមិនដឹងថាពេលដែលអ្នកហ្នឹងទៅសារភាពនឹងជុំវិញហ្នឹងមិនដឹងជាគ្នាស្លុតអាម៉េចទៅលោកអើយបើហៅគ្នាទៅសារភាពនៅក្នុងបន្ទប់ប៉លីសឲ្យសិតតែខ្នោះក្បាលពោះឯកភ្លើងជុំវិញអីវ៉ាន់ហ្នឹងគ្នាសារភាពថាម៉េចពួកហ្នឹងណែព្រឹត្តិការកុហកទី3កុហកពូតផលទី3បន្ទាប់ពីជីវវិជាគឺខ្ញុំនិយាយសំខាន់ខាងឈុតវុធីឥឡូវឈុតវុធីមិនបាច់និយាយលំអិតទេព្រោះប្រិយមិត្តក៏គាត់ដឹងហើយសួរថាតើឃាតករដែលបាញ់សម្លាប់ឈុតវុធីហ្នឹងនរណាជាអ្នកបញ្ជាឈុតវុធីចូលទៅការពារប្រិយឈើណាហើយឃាតករដែលបាញ់សម្លាប់ឈុតវុធីសួរថាជាឃាតករពិតឬខ្លែងខ្លាយឥឡូវឧទាហរណ៍ថាវាជាឃាតករពិតហើយចុះអ្នកណាដែលបញ្ជាអ្នកម្ចាស់ឈើធំដែលបញ្ជាមានការបាញ់សម្លាប់ឈុតវុធីហ្នឹងសួរថាពិតទេប្រិយមិត្តខ្លោយអាហ្នឹងទី3ទី4កាន់តែច្បាស់ទៀតហ្មងច្បាស់ច្បាស់ទៅច្បាស់ទៅទី4បាញ់សម្លាប់លោកបណ្ឌិតកែមលីដែលមនុស្សគោរពស្រឡាញ់ឈឺចាប់ជុំវិញពិភពលោកសំនួរសួរថាតើឃាតករជួបសម្លាប់ដែលបាញ់សម្លាប់កែមលីនេះគឺជាឃាតករពិតឬខ្លែងខ្លាយខ្ញុំអត់ឆ្លើយទេទុកឲ្យប្រិយមិត្តវិភាគដល់ខ្លួនឯងទៅចុះបើឃាតករបាញ់សម្លាប់កែមលីនឹងខ្លែងខ្លាយណាអានឹងវាទៅហើយជាលខោនបន្តមួយទៀតហើយបើឃាតករបាញ់សម្លាប់កែមលីនឹងជាឃាតករពិតអានឹងថាសួរថាទៅណាដែលបញ្ជាវាឲ្យបាញ់ណាឥឡូវយើងដាក់សំណួរសួរថាទៅណាដែលបញ្ជាវាឲ្យបាញ់កែមលីនឹងនេះអញ្ចឹងប្រិយមិត្តអានឹងព្រឹត្តិការណ៍កុហកទី4ព្រឹត្តិការណ៍កុហកទី5ណារត់ទៅច្បាស់ថែមទៀតណាចាញ់ឆ្នោតចោតគណៈបកសង្គ្រោះជាតិថាក្បត់ជាតិណាចោតកឹមសខាថាក្បត់ជាតិតែកឹមសខាគាត់កើតរោគទឹកនោមផ្អែម
គាត់មានជំងឺគាត់ជាមនុស្សដែលស្មោះត្រង់ជាមួយនឹងជាតិប្រជាធិបតេយ្យគាត់លះបង់បូជាជីវិតដើម្បីពន្យល់មនុស្សអំពីសេរីភាពការគោរពសិទ្ធិមនុស្សលទ្ធិប្រជាធិបតេយ្យសេចក្តីសុខសុភមង្គលក្នុងមួយជីវិតគាត់នេះកឹមសុខាបានលះបង់ហើយនេះទៅលៀបពណ៌កឹមសុខាក្បត់ជាតិឥឡូវយើងមើលឥឡូវមកលៀបពណ៌សមរង្ស៊ីក្បត់ជាតិទៅរំលាយគណៈបកសង្គ្រោះជាតិទៅទៀតរឿងអាហ្នឹងអរិទ្ធច្បាស់ទៅច្បាស់ទៅអញ្ចឹងខ្ញុំសរុបមកព្រឹត្តិការណ៍5សម្រាប់ប្រិយមិត្តដែលចូលមើលមិនទាន់ណាដើម្បីវាតម្លៃថាណាអញ្ញាធោរដ្ឋាភិបាលហ្នឹងលាក់បាំងអ្នកស្លាប់ឬក៏មិនលាក់បាំងអ្នកស្លាប់ចូលក្រឡេកមើលព្រឹត្តិការណ៍ភូតចំនួន5ព្រឹត្តិការណ៍ភូតទី1គឺគប់ក្របបែកសម្លាប់សំរងស៊ីនៅមុខរដ្ឋសភាចាស់អាហ្នឹងក៏គេមានឃាតករខ្លាំងខ្លាយព្រឹត្តិការណ៍ទី2គឺបាញ់សម្លាប់ជីវជាអានឹងក៏គេមានឃាតករខ្លាំងខ្លាយឡើងនិយាយទូទូសម្ភារដាក់កសែតដូចគ្នាណែឥឡូវដោះលែងហើយសុកសុកបូនសំណាងសុកសំអឿនព្រឹត្តិការបាញ់សម្លាប់ឈុតវិធីអានឹងក៏មានការរៀបចំឆាកល្ខោនព្រឹត្តិការបាញ់សម្លាប់កែមលីអានឹងក៏មានការសម្ភារចាប់បានឃាតករឲ្យដូចគ្នាដល់ព្រឹត្តិការចាប់កឹមសខាដាក់គុកណាបណ្ដិញសំរងស៊ីចេញពីក្រៅប្រទេសរំលាយគណៈបកសង្គ្រោះជាតិហាមមិនអោយមន្ត្រីគណៈបកសង្គ្រោះជាតិចំនួន118នាក់ចូលធ្វើនយោបាយដោយសារតែខ្លួនឯងចាញ់ឆ្នោតប្រើកម្លាំងយោធាទៅបំផ្លិចបំផ្លាញគេអានឹងក៏ជារឿងខ្លែងខ្លាយឥឡូវបងប្អូនឆ្លើយដោយខ្លួនឯងទៅចោះខ្ញុំមិនបាច់ទៅវែកញែកទេចោះរឿងអំពើឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ប្រឆាំងមនុស្សជាតិបើសិនជារឿងហ្នឹងគឺការបាញ់សម្លាប់មែនខ្ញុំហៅថាអំពើឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ប្រឆាំងនឹងមនុស្សជាតិចុះការបាញ់សម្លាប់មនុស្សនៅក្រចេះ6នាក់និងរបួស40នាក់ហ្នឹងប៉ិតឬខ្លែងខ្លាយបងប្អូនទៅមើលអាព្រឹត្តិការទាំង5ដែលខ្ញុំរៀបរាប់ហ្នឹងទៅបងប្អូនអាចវិនិច្ឆ័យបានហើយខ្ញុំមិនវិនិច្ឆ័យទេណាបងប្អូនអាចវិនិច្ឆ័យបានហើយរឿងដែលគប់ក្របបែកសម្លាប់សំរងស៊ីគេអាចផ្តិតបានតើគេអាចមានគិតកោខ្លែងខ្លាយបាទរឿងគេអាចបិទបាំងបានរឿងសម្លាប់ជីវជាគេមានគិតកោខ្លែងខ្លាយគេអាចបិទបាំងបានរឿងសម្លាប់ឈុតវុធីគេអាចបិទបាំងបានរឿងសម្លាប់កែមលីគេអាចមានគិតកោខ្លែងខ្លាយគិតកោពិតឬក៏គេអាចបិទបាំងបានរឿងរំលាយគណៈបកសង្គ្រោះជាតិនៅភ្នែកនៅលើគោកប្លន់ឆន្ទៈគេអាចបំភាន់គេអាចបំភាន់សាធារណមតិរណជនបានចុះរឿងមនុស្សបាញ់មនុស្សនៅកចេះតើគេអាចធ្វើអីបានហ៎អានេះគឺប្រធានបទទី1ចប់ណាត្រីជំនិតដាក់បន្ទុកខ្លួនឯងទៅចុះខ្ញុំមិនវិនិច្ឆ័យយ៉ាងណាទេឥឡូវនេះខ្ញុំឈានខ្ញុំទុកកន្លែងនឹងឲ្យប្រិយជំនិតអ្នកដាក់បន្ទុកព្រោះខ្ញុំនិយាយនេះខ្ញុំយោងតាមវចុអាស៊ីសេរីណាវាភាពខុសគ្នារវាងអញ្ញាធោអញ្ញាធោបានបញ្ជាក់ថាវាអត់មានអ្នកស្លាប់អីទេនេះសំបីតែកសែត Fresh New កាលពីដើមឡើយគាត់ថាស្លាប់ពីរនាក់ដែរណា Fresh New ថាស្លាប់ពីរនាក់ដែរតែក្រោយមកកែវិញអញ្ចឹងទស្សនៈផ្ទុយគ្នារហូតមកទល់បច្ចុប្បន្នហ្នឹងបានជាខ្ញុំត្រូវដាក់សំណួរសួរថាប្រិយមិត្តមើលទៅព្រឹត្តិការណ៍5ហ្នឹងទៅអាចវិនិច្ឆ័យបានតើការស្លាប់ហ្នឹងពិតឬមិនពិតអាហ្នឹងគឺវាទៅហើយយោងតាមសំបីតែសំណួរដដែលហ្នឹងគេសួរទៅលោកជំទាវម៉ូសុខហួរអាស៊ីសេរីថ្ងៃនេះលោកជំទាវម៉ូសុខហួរគាត់ឆ្លើយល្អគាត់ឆ្លើយថាវាជាទម្លាប់មានន័យថាលែងឆ្ងល់វាជាទម្លាប់ធម្មតាទៅហើយរបស់រដ្ឋាភិបាលដែលបិទបាំងនិងប្រកែកណែអញ្ចឹងសរុបសេចក្តីមកវិញ
មុននឹងខ្ញុំឈានចូលទៅដល់ប្រធានបទទី2ឆ្លើយទៅនឹងសំណួរប្រិយមិត្តគឺថាដើម្បីដឹងថាអាការនៃបាញ់បោះប៉ះដង្កិចគ្នានៅក្រចេះនឹងមនុស្សវាស្លាប់ឬក៏រស់សូមប្រិយមិត្តត្រឡប់ទៅមើលព្រឹត្តិការណ៍5យ៉ាងសំខាន់សំខាន់នៅក្នុងប្រទេសកម្ពុជាព្រឹត្តិការណ៍ភូតកុហក5យ៉ាងទី1ការគប់ក្របបែកសម្រាប់សំរងស៊ីអានឹងក៏គេប្រឌិតរឿងคล้ายៗហើយមានអ្នកសារភាពក្នុងទូទុះដូចគ្នាទី2ការគប់អាការសម្រាប់ជីវវិជាក៏គេមានឃាតករคล้ายๆហើយសភាដាក់ទូទុះដូចគ្នាទី3ការសម្រាប់ឈុតវិធីជាពិសេសទី4ការសម្រាប់កែមលៃយើងឃើញច្បាស់ថ្មីថ្មីបាទក៏គេមានសម្ភារដាក់ទូទុះថតចុះខ្សែតអីដូចតែគ្នាមានអ្នកសារភាពមានអ្នកជាប់គុកទី5គឺការរំលាយគណៈបក្សសង្គ្រោះជាតិការចាប់កម្មសខាដាក់គុកការធ្វើទុកបុកម្នេញសំរងស៊ីការហ៊ុំពាត់នាយមន្ត្រីគណៈបក្សសង្គ្រោះជាតិ118អ្នកមិនអោយធ្វើនយោបាយការគម្រាមកំហែងអ្នកលេង Facebook កប៉ិកកប៉ុកអង្គកប៉ុងចាប់គ្នាដាក់គុកដោយសារតារិះគុណរុកទៅលើរដ្ឋាភិបាលដាក់គុកអាទាំងអស់ហ្នឹងប្រិយមិត្តសួរថាតើបើគេអាចធ្វើអានឹងបានរឿងអីដែលគេមិនអាចធ្វើអារឿងដែលរឿងនេះបានចុះបើគេបិទចិត្តអីហ្នឹងគេបិទចិត្តហើយហើយមានអ្នកសារភាពដូចគ្នាណាមានអ្នកសារភាពថារឿងនោះអត់ពិតដូចគ្នាគេទៅសម្ភាសទៅ Fresh News ថាតដែលដែលទេតាំងពីចំនួនកុម្មុយនីសមកតាំងពីអាចំនួនឆ្នាំ90អាតដែលដែលហៅមនុស្សមកសម្ភាសនឹងនោះឥឡូវយើងគិតមើលបើសិនជាគេហៅបងប្អូនទៅសម្ភាសបងប្អូនឆ្លើយថាម៉េចខ្ញុំអត់វិនិច្ឆ័យទេខ្ញុំដាក់សំណួរឲ្យប្រិយមិត្តគិតទេណាបើសិនគេហៅបងប្អូនរដ្ឋាភិបាលហៅបងប្អូនទៅបន្ទប់ប៉លីសទៅក្រសួងមហាផ្ទៃហើយទៅសម្ភាសឲ្យគេឲ្យអង្គុយចឹងអ្នកខ្លះគ្នាអ្នកស្រែបាទគ្នាអត់ធ្លាប់ស៊ាំមិនមែនអ្នកស្រែអត់នេះចង់និយាយថាគាត់មិនធ្លាប់ស៊ាំជាមួយអាកាមេរ៉ាគាត់មិនធ្លាប់ស៊ាំជាមួយនឹងអាណេស្អីមេក្រូគាត់មិនធ្លាប់ស៊ាំជាមួយគឺឈរពាត់ជុំវិញមិនដឹងតែគួយគេបង្កប់ឲ្យគាត់និយាយឬគាត់និយាយមែនតើអាហ្នឹងគឺយើងអត់ដឹងយើងអត់ដឹងធម្មតាបើខ្ញុំឯងបើខ្ញុំជាមនុស្សសាមញ្ញខ្ញុំញ័រទេទុកហើយខ្ញុំហ៊ានឆ្លើយថាម៉េចបើដឹងថាគោលំណងអ្នកសួរបាត់ហើយហ្នឹងឧទាហរណ៍គោលំណងអ្នកសួរគឺគេចង់ឲ្យអ្នកឯងនិយាយថាអត់មានការបាញ់សម្លាប់ទេណាអត់មានទេមានរបួសទេហើយរបួសប៉ូលីសច្រើនជាងបើសិនតែគោលំណងរបស់អ្នកសួរហ្នឹងវាអញ្ចឹងហើយអ្នកដែលគេចាប់យកទៅសួរហ្នឹងវាគ្នាអញ្ចឹងដែរគ្នាឆ្លើយថាម៉េចណាហាអូញ៉ាក់សាច់ចាប្រិយមិត្តអត់មានទេរីអាចរៀននោមហើយទោះជាឃើញកបីក៏ថាទោះជាឃើញដំរីក៏ថាសម្ោចដែរបើគោលំណងរបស់អ្នកសួរនិយាយថានឹងសម្ោចមិនគាត់ឯងថាដំរីអាយើងឃើញដំរីឲ្យច្បាស់ចេះហើយយើងថាសម្ោចហេតុនេះមិនថាអញ្ចឹងយកបើអានឹងវាធ្វើម៉េចខ្ញុំអត់សន្និដ្ឋាននេះខ្ញុំនិយាយតាមបែបចិត្តសាស្ត្រខ្ញុំនិយាយតាមបែបចិត្តសាស្ត្រគឺថាវាអញ្ចឹងប្រិយមិត្តបាទចប់ចូលសំណួរចូលប្រធានបទទី2យោងតាមវីដេអូដែលផុសដោយទំព័រ Facebook របស់លោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិបញ្ជាក់ថាកុកសជាណាដែលមានការបំភ្លឺដោយមនុស្ស3រូបទី1គឺលោកទូចវិបុលបាទលោកទូចវិបុលគឺនៅគាត់នៅសហរដ្ឋអាមេរិកនៅ North Carolina ទី2គឺលោកឈុំសរិសុខុមគណៈបកសង្គ្រោះជាតិទី3គឺលោកកុកសខ្លួនឯងហ្នឹងតែម្ដងដែលគេចោទថាជាយួនខ្ញុំសូមបញ្ជាក់ថាយោងតាមលោកទូចវិបុលលោកតុកសគឺជាជនជាតិខ្មែរដើមភាគតិចដែលរស់នៅជើងភ្នំដែលរស់នៅក្នុងព្រៃភ្នំហើយភៀសខ្លួនទៅប្រទេសអាមេរិកដោយសារតែសង្គ្រាមឈ្លានពានរបស់វៀតណាមប៉ុន្តែប្រិយជំនិតខ្ញុំសូមទាញការអនុញ្ញាត
មុននឹងឈានចូលទៅដល់ការឆ្លើយសំណួរ3សំណួរ4សំណួរសំខាន់សំខាន់មិន3សំទុះខ្ញុំចាំ4សំណួរដែលគេសួរទៅខ្ញុំមើលទៅអត់ទាន់ឃើញបងប្អូនជើងឆ្លើយបាទអឺទោះបីអ្នកផុសខ្ញុំឃើញនៅតពណ៌នៃមួយចំនួនហ្នឹងក៏បានឆ្លើយទេបាទអឺ4សំណួរប៉ុន្តែសូមខ្ញុំសូមទាញការរញ្ញាតបងប្អូននិយាយអំពីខ្មែរសុរិនថ្ងៃនេះខ្ញុំបានស្ដាប់អាស៊ីសេរីនិយាយអំពីការនឹងរៀបរលត់បាត់បង់នៃភាសាខ្មែរនៅក្នុងប្រទេសសុរិននៅក្នុងខេត្តសុរិនប្រទេសថៃដែលពីមុនមកភាសាខ្មែរយើងគ្របដណ្ដប់ទៅដោយធំធេងល្វឹងល្វើយមែនទែនដោយសារតែជនជាតិខ្មែរដែលរស់នៅដែលទៅថៃគ្រប់គ្រងកាត់ទឹកដីប្រទេសនឹងបានធ្លាក់ទៅលើកណ្ដាប់ដៃប្រទេសថៃនោះនៅសល់តែខេត្ត3ទេដែលនៅប្រើភាសាដោយតំបន់គឺទី1គឺខេត្តសុរិនបូរីរាំនិងស្រះកែវមានតែសុរិនបូរីរាំនិងស្រះកែវទេនេះបើយោងតាមសេចក្តីរាយការណ៍របស់វិទ្យុអាស៊ីសេរីខ្ញុំមើលទៅឃើញក៏រំលឹកទៅដល់ការចោទប្រកាន់ណាមួយអញ្ចឹងយើងត្រូវសួរថាតើណេះបើសិនជាយូនីស្កូឬក៏រដ្ឋាភិបាលថៃណេះអភិរក្សភាសាដើមវប្បធម៌ដើមទំនៀមទម្លាប់ដើមប្រពៃណីដើមអក្សរទាំងពីការនិយាយទាំងពីការសរសេរទៅដល់ខ្មែរសុរិនទៅដល់ខ្មែរនៅសុរិនបូរីរាំស្រះកែវនិងខេត្តឈុនបុរីអីផ្សេងផ្សេងខេត្តត្រាតអីផ្សេងផ្សេងតើយើងដាក់សំណួរសួរថារដ្ឋាភិបាលថៃនឹងកាត់ដីឲ្យខ្មែរដែរអត់ណែប្រិយមិត្តអានេះមុននឹងខ្ញុំឈានចូលដល់ឆ្លើយសំណួរតើរដ្ឋាភិបាលថៃនឹងកាត់ដីឲ្យខ្មែរដែរអត់ចុះដូចជាខុងខ້ອຍដែលគាត់ច្រៀងពាក់អាវម្ដែលឃើញដោះមកស្រុកក៏មានមួយណាហាដូចជាតាអីគាត់ផ្លុំខ្លុយតាគាត់ច្រៀងអ្នកទាំងអស់គ្នាហ្នឹងនៅប្រទេសថៃដែលសុទ្ធតែជាខ្មែរសុរិនហើយគាត់ច្រៀងជាភាសាខ្មែរហើយសំបីតែព្រៀបសវັດខេមរៈសេរីមុនដែលគាត់ច្រៀងបတ်ចង់បានប្រពន្ធបារាំងចង់បានប្រពន្ធខ្មែរហើយនឹងបတ်កន្ទ្រឹមជាច្រើនដែលផលិតកម្មហង្សមាសដកស្រង់ចេញអំពីខ្មែរសុរិនណាតើប្រទេសថៃនឹងដែលអភិរក្សលើកដំកើងនៅវប្បធម៌ជនជាតិដើមនៅក្នុងប្រទេសថៃនឹងជាការកាត់ទឹកដីឲ្យខ្មែរដែរអត់ណែប្រិយមិត្តឆ្លើយសំណួរនេះណែប្រិយមិត្តឆ្លើយសំណួរនឹងដឹងថាគំសន្តិភាពមនុស្សភាសាអត់ហើយអត់ដឹងខ្យល់អីទេបើប្រិយមិត្តឆ្លើយសំណួរនេះមិនចេញហ្នឹងគឺគំសន្តិភាពជាព្រះប៉ុន្តែបើប្រិយមិត្តឆ្លើយសំណួរនេះចេញគំសន្តិភាពភាសាអ្នកអត់ដឹងខ្យល់អីទាំងអស់ឥឡូវយើងគិតមើលអញ្ចឹងអ្វីដែលខ្ញុំព្រួយបារម្ភប្រិយមិត្តគឺយោងតាមវចុអសីសរិយភាសាខ្មែរយើងអាចនឹងបាត់បង់នៅចំនួនមួយទៀតដោយសារ3ហេតុផលខ្ញុំស្ដាប់ហើយខ្ញុំបដិសម្យោគឃើញ3ហេតុផលទី1កត្តារដ្ឋាភិបាលថៃរដ្ឋាភិបាលថៃដោយសារតែកត្តាជាតិនិយមរបស់រដ្ឋាភិបាលថៃណែមិនចង់ឲ្យពលរដ្ឋដែលរស់នៅលើទឹកដីថៃនឹងប្រើភាសាដើមនឹងគឺគេបានហាមប្រាមមិនឲ្យប្រើភាសាខ្មែរដូច្នេះហើយបានជាខ្មែរមួយចំនួនហ្នឹងគឺអត់បានប្រើភាសាហ្នឹងទៅលំទលាយដោយសារតែមានការហាម5ពីរដ្ឋាភិបាលថៃផងអាហ្នឹងអាស៊ីសេរីទេណាទី2ដោយសារតែសេដ្ឋកិច្ចណែដោយសារតែសេដ្ឋកិច្ចអន្តរជាតិពិភពលោកហ្នឹងនាំឲ្យខ្មែរសរិនហ្នឹងគេនិយមរៀនភាសាអង់គ្លេសចិននិងជប៉ុនដើម្បីតម្រូវទីផ្សារការងារនៅក្នុងប្រទេសថៃដែលមានវិនិយោគចម្រុះជាតិសាសន៍ព្រោះប្រទេសថៃវាមានវិនិយោគជប៉ុនវាមានវិនិយោគចិនអីចឹងទៅណែនេះចំណុចទី3អញ្ចឹងដែលនាំឲ្យក្មេងៗជំនាន់ក្រោយគឺគាត់បោះបង់ចោលភាសាកំណើតរបស់គាត់គាត់ឈប់និយាយហើយ
ចំណុចទី4សំខាន់ណាប្រិយមិត្តដឹងស្អីគេបាទសូមហូបទឹកមួយសិនហើយចំណុចទី3ចំណុចទី3សំខាន់ជាងអាចំណុចទី2ចំណុចទី1ទី2ចំណុចទី1ពាក់ព័ន្ធនឹងរដ្ឋាភិបាលថៃដែលហាម5ឬក៏ចេញច្បាប់រឹតបន្តឹងចំណុចទី2តាក់ទងទៅនឹងសេដ្ឋកិច្ចចំណុចទី3សំខាន់ជាងគេខ្ញុំសូមហូបទឹកមួយពែងខ្ញុំប្រាប់ប្រិយមិត្តថាតើសំខាន់ត្រង់ណាចំណុចទី3ហ្នឹងបាទសូមទោសនៅទីនេះតិចបន្តិចហើយមានអ្នកខ្ចលមានខ្ចលប៉ុន្តែខ្ញុំចង់បានរូបភាពផ្កាពរដូវផ្ការីកបាទរូបភាពផ្កានៅខាងក្រោយខ្នងខ្ញុំនេះបាទស្អាតអញ្ចឹងទៅចង់ចែកជូនប្រិយមិត្តមើលទេសភាពខាងក្រៅនេះកុំឲ្យថានៅខាងក្នុងពេកណាតាមពិតញាក់ណាបានដាក់ទឹកក្តៅហ្នឹងគឺដាក់តាមខ្លួនព្រោះវាញាក់បាទវាលងាដែរផ្ការីកមែនប៉ុន្តែសីតុណ្ហភាពវាមិនទាន់នៅដល់20ទេបាទវាត្រឹម10 11ទេបើនៅស្រុកខ្មែរហ្នឹងងាប់ឲ្យញាក់ទៅត្រូនមកទៅហើយបាទណែប្រិយមិត្តចំណុចទី3គឺមោទនភាពជាតិនឹងសេចក្តីអន់ថយចំណុចទី3គឺមោទនភាពជាតិនិងសេចក្តីអន់ថយមោទនភាពជាតិប្រិយមិត្តនរណាដែលមោទនភាពហេតុនេះបានគេមោទនភាពជាអាមេរិកហ៎អ្នកខ្លះទៅដល់អាមេរិកហ៎លែងថាហេតុនេះបានគេមោទនភាពជាខ្មែរជាបារាំងហ៎អ្នកខ្លះខ្មែរមកនៅបារាំងអត់ថាខ្លួនឯងខ្មែរទេណាមកនៅបារាំងតាំងពីអាយុ5 6ឆ្នាំហ្នឹងចេះខ្មែរម៉ែឪខ្មែរអត់និយាយខ្មែរទេនិយាយបារាំងសុទ្ធអ្នកខ្លះមោទនភាពជាអាមេរិកអ្នកខ្លះមោទនភាពជាអូស្ត្រាលីអ្នកខ្លះមោទនភាពពួកបានកើតនៅនៅសិង្ហបុរីមោទនភាពសិង្ហបុរីអ្នកខ្លះទៅមោទនភាពជាចិនណាដោយសារអីទេដោយសារប្រទេសទាំងអស់ហ្នឹងវាមានគេហៅថាជាប្រទេសដែលមានអរិយធម៌រុងរឿងអញ្ចឹងយើងត្រូវដាក់សំណួរសួរថាចុះខ្មែរប្រទេសយើងមានអរិយធម៌រុងរឿងថាវាអត់រុងរឿងថាមិនមែនទេដោយសារតែប្រទេសយើងនឹងវាជាប្រទេសដែលមានមេដឹកនាំអន់ថយវាធ្វើឲ្យជាតិយើងនឹងវាអាប់មុខមាត់វាធ្វើឲ្យខ្មែរសរុនវាខ្មាស់គេវាខ្មាស់គេនេះអាខ្មាស់គេនោះសំខាន់ណាស់ណាបើថាងាប់ហ่าខ្មែរលិងសិតអ្នកសុំទៀនអូយខ្មែរលិងសិតពលករមកនៅធ្វើការសុកថៃងាប់ហើយខ្មែរលិងគេដឹកចាប់ដូចសម្រានបោះតលាក់យូឡានដឹកយកទៅវិញអូចុះខ្មែរងាប្រទេសឆ្លោះតែគ្នានឹងងាប់ឲ្យមើលប្រទេសវាក្រអត់អេស៊ីផងឥឡូវយើងសួរមើលតើអ្នកនឹងមោទនភាពជាខ្មែរទេឥឡូវសាកខ្មែរនៅយើងនេះមានការដឹកនាំចំណាក់ស្រុកមានតិចចំណាក់ស្រុកដែលទៅថៃនឹងមានតិចហើយចំណាក់ស្រុកទៅថៃទៅដែរដូចសូនរ៉ាយទៅថៃមិនមែនទៅធ្វើការទេឧទាហរណ៍ដូចចឹងណាឧទាហរណ៍ថាខ្ញុំនឹងទៅថៃខ្ញុំទៅដើរលេងបាទដូចជប៉ុនមកខ្មែរហ្នឹងមកអង្គរវត្តមកដើរលេងដូចចិនមកខ្មែរអីហ្នឹងមកអង្គរវត្តវាទៅដើរលេងវាក្លិបជាងខ្មែរអញ្ចឹងខ្មែរទៅថៃឲ្យក្លិបជាងថៃមើលខ្មែរហ្នឹងវាជាមហាអំណាចធំប្រហាក់ប្រហែលសិង្ហបុរីមើលឲ្យលុយជាងថៃមើលប្រជាជនខ្មែរហ្នឹងមានប្រាក់ចំណូលលុយជាងថៃការស្លៀកពាក់លុយជាងថៃមុខរបរល្អជាងថៃនេះខ្មែរសរិនហ្នឹងអត់ចេះខ្មែរក៏ទៅរៀនខ្មែរដែរហើយអាចជាប់សាច់ឈាមខ្មែរដែរបន្តិចអាចជាប់សាច់ឈាមខ្មែរដែរបន្តិចហ្នឹងក៏ដើរអួតប្រាប់គេថាខ្ញុំដើមកំណើតខ្មែរដែរខ្ញុំខ្មែរសរិននេះណាខ្ញុំខ្មែរបុរីរ៉ាំនេះណាខ្ញុំខ្មែរណេត្រាតទេណានេះខ្ញុំខ្មែរស្រះកែវនេះណាបើមិនអញ្ចឹងណាចំណុចហ្នឹងយើងត្រូវមើលតើតើហ៊ុនសែនក៏ដៃខ្វល់ទេរឿងនេះហ៎ហ៊ុនសែនក៏មានដៃខ្វល់ទេគាត់ការពារតែទ្រព្យសម្បត្តិអំណាចបុណ្យស័ក្តិដីធ្លីបងប្អូនកូនចៅប្រពន្ធកូនពួកម៉ាក់គាត់តើគាត់អត់មានទស្សនៈវិស័យឯណាទៅធ្វើឲ្យខ្មែរទៅជាអញ្ចឹងទេអត់មានទេ
មួយថ្ងៃមួយថ្ងៃនោះថាមុខឡើងខ្មៅរលអត់គឺមានទេដែលខ្ញុំមើលទៅចំណុចនេះចំណុចទី3សំខាន់ណាប្រិយមិត្តបើខ្មែរយើងខ្លាំងគួរឲ្យមោទនភាពកុំថាឡើយសុរិនសំបីតាចិនណាក៏វាឈប់សែនដែរបើមិនជឿសាកមើលចិនដែលមោទនភាពជាខ្មែរអត់សែននេះណាឧទាហរណ៍ដូចឡៅម៉ងហៃឯងគាត់មិនសែននេះគាត់ឈ្មោះគាត់មិនមែនខ្មែរទេឡៅម៉ងហៃឧទាហរណ៍សៀនពេញសែសៀនពេញសែគាត់រស់នៅប្រទេសបារាំងគាត់មិនដែរថាគាត់ចិនទេគាត់ឈ្មោះខ្មែរឯងគាត់ឈ្មោះចិនណាអ្នកដែលមានមោទនភាពពេលដែលខ្មែរយើងទៅជាអាខ្លាំងអាខ្លាំងដូចសម័យអង្គរអាមោទនភាពរឹងមាំចិនលែងសែនៅលើវាចង់ធ្វើជាខ្មែរលើហ្នឹងវាដោយសារតែខ្មែរយើងវាអន់ក្រោមការដឹកនាំនឹងវាធ្វើឲ្យប្រទេសជាតិវាអាប់អោនបានខ្មែរវាឈប់ចង់ធ្វើជាខ្មែរបានខ្មាស់គេជាខ្មែរហ្នឹងណាអារឿងខ្មាស់គេជាខ្មែរហ្នឹងអើយដែលវានាំឲ្យវិនាសអញ្ចឹងអានេះខ្ញុំនិយាយឲ្យរឿងភាពសំណោះសោកស្ដាយដែលខ្ញុំព្រួយបារម្ភមែនទែនចំពោះការបាត់បង់អាចនឹងមានការបាត់បង់សាបសូន្យនៅវប្បធម៌ប្រពៃណីភាសាអក្សរដើមកំណើតខ្មែរនៅសុរិនដូច្នេះខ្ញុំសូមអំពាវនាវឲ្យអង្គការ UNESCO សហការជាមួយរដ្ឋាភិបាលថៃយើងអត់មានទៅយកប្រទេសនឹងថាជាប្រទេសខ្មែរទេគ្រាន់តែថាវាអភិរក្សអញ្ចឹងបានជាខ្ញុំម្សិលមិញតែបើសិនជាគណៈបកសង្គ្រោះជាតិនឹងកាន់អំណាចខ្ញុំនឹងស្នើគម្រោងមួយអភិរក្សវប្បធម៌ទំនៀមទម្លាប់ប្រពៃណីអក្សរនិងភាសាជនជាតិដើមជនជាតិដើមដែលរស់នៅលើទឹកដីខ្មែរដូចជាចារាយគួយភ្នងទាំងអស់ហ្នឹងគឺត្រូវរក្សាឲ្យគាត់ដូចឥណ្ឌាថៃរក្សាពួកដូចជាពួកអាមេរិកថៃរក្សាពួកជនជាតិឥណ្ឌាស្បែកក្រហមអញ្ចឹងឲ្យវាអញ្ចឹងអញ្ចឹងបានខ្ញុំត្រឡប់ទៅជាសំណួរទៅវិញថាតើថៃដែលមានអ្នកដែល UNESCO បច្ចុប្បន្នហ្នឹងគេមានបញ្ចូលកម្មវិធីខ្មែរនៅក្នុងកម្មវិធីសិក្សារបស់ក្រសួងថៃដែរនៅខេត្តសុរិន្ទតើការអភិរក្សអក្សរសាស្ត្រទំនៀមទម្លាប់ប្រពៃណីវប្បធម៌ខ្មែរសុរិន្ទខ្មែរនៅបុរីរាមខ្មែរនៅស្រះកែវខ្មែរនៅខេត្តត្រាតតើរដ្ឋាភិបាលថៃកាត់ទឹកដីនឹងឲ្យមកខ្មែរដែរអត់បងប្អូនឆ្លើយសំណួរនឹងចេញបើថាអត់អានឹងគឺបងប្អូនជាមនុស្សត្រឹមត្រូវហើយបើណែបើតើបងប្អូនថាត្រូវហើយថៃកាត់ទឹកដីមកឲ្យខ្មែរអានឹងគឺមនុស្សឲ្យទៅនៅជាមួយកឹមសន្តិភាពហើយនឹងខៀវសុភ័ក្រហើយទៅនៅគ្នានឹងទៅវាត្រូវហើយបាទវងនឹងសំណួរ4ទី1ក្រោយពីគេឃើញបទសម្ភាសរវាងលោកទូចវិបុលនៅទី1យើងដឹងហើយថាលោកទូចវិបុលបានបង្ហាញយ៉ាងច្បាស់ថាកុកសនមានអត្តសញ្ញាណប័ណ្ណមានប័ណ្ណបើកបរមានកាតទាហានសម័យសាធារណរដ្ឋជលន0ប៉ុន្តែសំណួរទី1គេសួរថាបើកុកសជាខ្មែរហេតុអ្វីបានជាកុកសមិនចេះនិយាយភាសាខ្មែរប្រិយមិត្តមានឆ្ងល់ចឹងទេមែនទេបើកុកសជាខ្មែរហេតុអ្វីបានជាកុកសមិនអាចនិយាយភាសាខ្មែរបាននិយាយភាសាអង់គ្លេសចម្លើយកុកសជាខ្មែរជនជាតិដើមបើបងប្អូនទៅខេត្តរតនគិរីមណ្ឌលគិរីបច្ចុប្បន្នបងប្អូននឹងឃើញបងប្អូនខ្មែរជនជាតិដើមដែលគាត់មិនអាចនិយាយភាសាខ្មែរបានហើយបើសិនជាបងប្អូនទាំងអស់នោះគាត់រស់មកដល់ប្រទេសបារាំងនេះគាត់ទៅដល់ប្រទេសអាមេរិកដើម្បីរស់ក្នុងសង្គមគេបានគាត់មិនរៀនភាសាបារាំងបារិចអាមេរិករយៈពេល20ឆ្នាំអីទៅហើយបាទអ្នកខ្លះ40ឆ្នាំហើយអ្នកមកបារាំងតាំងពីឆ្នាំ75បើសិនជាមកពីបារាំងរហូតមកដល់ពេលនេះ75អ្នកខ្លះនិយាយខ្មែរបិបិបិទេណាបិបបិបាក់បិបុបុបុទេ
និយាយអត់ច្បាស់ទេបាទអញ្ចឹងអានឹងដោយសារតែគាត់រស់នៅក្នុងប្រទេសអាមេរិកនេះវាអាច40ឆ្នាំទៅហើយវា40ឆ្នាំទៅហើយអញ្ចឹងបើមិនជឿប្រិយមិត្តថ្ងៃមុនទំព័រ Facebook របស់លោកប្រធានសំរងស៊ីដែលលើកអំពីទំនាស់ដីធ្លីនៅខេត្តក្រចេះណាមានអ្នកមីងម្នាក់គាត់ជាជនជាតិដើមគាត់ឡើងនិយាយមេក្រូប្រិយមិត្តមើលទៅមើលអាវីដេអូទំព័រ Facebook របស់លោកប្រធានសំរងស៊ីគឺគាត់មាននិយាយភាសាខ្មែរណាគាត់និយាយភាសាគាត់តាបើមានខ្ញុំសូមឆ្លើយសំណួរនឹងបងប្អូនខ្មែរនៅមណ្ឌលគិរីរតនគិរីកិច្ចស្ទឹងត្រែងណាបច្ចុប្បន្ននឹងច្រើនណាស់ដែលអត់ចេះភាសាខ្មែរតែក្មេងជំនាន់ក្រោយនេះដែលចេះប៉ុន្តែបើសិនណាកុកសក៏ដូចគ្នាដែរគាត់ជាជនជាតិខ្មែរដើមគាត់ជាជនជាតិខ្មែរដើមអញ្ចឹងគាត់អត់ចេះភាសាខ្មែរនឹងមិនមែនត្រូវ 100% ទេពីព្រោះគាត់ស្ដាប់បានគ្រាន់តែគាត់និយាយវាអត់បានយើងមើលនៅក្នុងបទសម្ភាសន៍ហ្នឹងណាទូចវិបុលណាលោកទូចវិបុលនិងលោកឈុំសេរីសុខុមគាត់និយាយខ្មែរតាគាត់និយាយខ្មែរកុកសស្ដាប់បានតែទាំងអស់ហេតុអីមិនថាជិះពីព្រោះគាត់ជាខ្មែរប៉ុន្តែបើគាត់និយាយក៏បានដែរគាត់និយាយខ្មែរបានមែនទេខ្ញុំធ្លាប់ឃើញគាត់និយាយខ្មែរគាត់និយាយខ្មែរបានប៉ុន្តែខ្ញុំអត់បានថតបានអីទេអត់ចាប់អារម្មណ៍ប៉ុន្តែគាត់និយាយខ្មែរនេះវាតឹងទ្រូងនិយាយទៅតឹងទ្រូងហ្នឹងនិយាយអបុបអជុតពីនេះសំបីតែខ្មែរយើងមួយចំនួននេះដែលមកតឹងទ្រូងនេះកូនខ្មែរចុះតម្រាំកុកសទៅនៅអាមេរិក40ឆ្នាំហើយគាត់ជាជនជាតិដើមគាត់ជនជាតិដើមគាត់និយាយនៅក្នុងព្រៃនៅក្នុងភូមិឃុំរបស់គាត់គាត់មានដែរនិយាយភាសាខ្មែរណាពេលដែលគាត់ចេញមកធ្វើទាហានលន់នល់មកអីហ្នឹងបានស្ដាប់ភាសាខ្មែរបានខ្លះខ្លះអីហ្នឹងភាសាហ្នឹងហើយចុះគាត់មិនតែចេះខ្មែរអញ្ចឹងគាត់មិននិយាយបានទេគាត់ស្ដាប់បានតែទាំងអស់ហ្នឹងបើស្ដាប់បានមិនគាត់សំភារកើតអាសំភារមានតែបកប្រែណាមកទូចវិបុលនឹងឈុំសេរីសង្គមនឹងនិយាយអត់មានតែបកប្រែណាគាត់ស្ដាប់បានតែគាត់តឹងទ្រូងអញ្ចឹងសំណួរទី1សួរថាបើកុកសមិនមែនជាខ្មែរហេតុអ្វីបានជាមិនចេះនិយាយភាសាខ្មែរចម្លើយកុកសចេះខ្មែរប៉ុន្តែមិនច្បាស់ពីព្រោះគាត់ជាជនភាគតិចបាទជាជនជាតិដើមភាគតិចហើយខ្មែរជាច្រើនបច្ចុប្បន្នជនជាតិដើមភាគតិចនៅរតនគិរីក៏ចេះស្ទឹងត្រែងមណ្ឌលគិរីណាក៏អត់ចេះភាសាខ្មែរដែរហើយណាចំណុចនឹងចំណុចទី1ហើយបើគាត់ស្ដាប់ភាសាខ្មែរបានប៉ុន្តែគាត់មិនអាចតបបានដោយសារតឹងបងប្អូនអ្នកដែលមានកូននៅស្រុកបារាំងនៅស្រុកអាមេរិកដឹងហើយឪម៉ែនិយាយខ្មែរកូនតបវិញបារាំងឪម៉ែនិយាយខ្មែរកូនតបវិញអង់គ្លេសបើមិនជឿនេះសាកបងប្អូនខ្មែរនៅបារាំងនៅកាណាដាក៏ដោយណែអើមើលម៉ាក់យាយកូនយកនេះតិចស្ដាប់បានទាំងអស់ធ្វើស្អីក៏ទៅដែរហេមែនទេមែនទេថានិយាយមកអាម្ដាក់នេះបងជាពិសេសក្រុមគ្រួសារជាគណៈបកប្រជាជនដឹងច្បាស់ជាងគេព្រោះបើគណៈបកប្រជាជនមានបងប្អូននៅក្រៅប្រទេសច្រើនណាមានកូនមានបងប្អូនអ្នកមានទៅទិញហាងអីម៉ែនិយាយខ្មែរកូននិយាយអង់គ្លេសតើនៅអាមេរិកអ្នកអាមេរិកបើមិនចឹងនៅបារាំងក៏អញ្ចឹងដែរម៉ែនិយាយខ្មែរទៅកូនតមកវិញជាបារាំងទៅម៉ែនិយាយខ្មែរកូនតវិញជាអង់គ្លេសទៅថានឹងវាស្ដាប់បានចឹងចម្លើយទី1ដោយសារតែកុកសជាជនជាតិដើមគាត់ភាគតិចគាត់រស់នៅក្នុងសហគមន៍របស់គាត់ចឹងគាត់និយាយបានបិបគាត់ស្ដាប់បានប៉ុន្តែគាត់មិនអាចតជាខ្មែរបានឲ្យដូចយើងនិយាយទៅតាមនិយាយអង់គ្លេសគាត់ស្រួលគាត់រស់នៅជាប្រទេសអង់គ្លេសនឹងរយៈប្រទេសអាមេរិករយៈពេល40ឆ្នាំទៅ50ឆ្នាំហើយនោះទេសំណួរទី2អានេះជាសំណួរសំខាន់ណាបើមានគេសួរចេះអត់ទាន់ឃើញទេបើកុកសជាជនជាតិខ្មែរភាគតិចហេតុអ្វីបានជាមានទង់ជាតិម៉ង់តាញាបងប្អូនឆ្ងល់ទេបើកុកសគាត់ជាជនជាតិដើមភាគតិចគ
ាត់មិនមែនជាជនយួនទេណាហេតុអីបានជាកុកសមានទងជាតិម៉ងតាញាគឺកាត់អាទងជាតិហ្នឹងយកមកដាក់ជាមួយទងជាតិកម្ពុជានិងទងជាតិម៉ងតាញាហេតុអីណាប្រិយមិត្តចំឡោយគ្រប់អង្គការស្ថាប័នទាំងអស់នៅជុំវិញពិភពលោកសុទ្ធតែមានទងនិងផ្លាកសញ្ញារបស់ខ្លួនចុះគណៈបកប្រជាជននឹងអត់មានទងបករីអីឲ្យតែមានអង្គការចាត់តាំងនិងស្ថាប័នគេមានទងរបស់គេហើយគណៈបកប្រជាជនវាមានទងជាតិវាមានទងបកប្រជាជនមែនទេគណៈបកសង្គ្រោះជាតិគឺទងគណៈបកសង្គ្រោះជាតិសំបីតែអង្គការសហប្រជាជាតិមានទងបងប្អូនមើលអង្គការសហប្រជាជាតិប្រទេសស្អីអង្គការសហប្រជាជាតិនឹងមានទងអង្គការសហប្រជាជាតិសំបីតែអ្នកតាចិនណាអ្នកតាយួនមិនមានទងបងប្អូនដែលឃើញគេហៅអ្នកតាឃើញទងអ្នកតាទេហ៎តិចអត់ដែលឃើញគេហៅអ្នកតាមានទងអ្នកតាណាបើមិនជឿពេលយួនហៅអ្នកតាទៅបុកគោខ្មែរយើងគេថាបះបោហើយអាជប់ជុំគ្នាជប់ជុំអីចឹងបង្កអសន្តិសុខចលាចលមែនទេបើតែបើសិនជាយួនគេហែអ្នកតាគេវាយម៉ងសាយគេលូតកឆេងអីទៅគ្នាប្រហែលជា 12,000 អ្នកអីទៅអានឹងគេហៅថាជាការគោរពសិទ្ធិមនុស្សបើតែខ្មែរយើងគឺទទួលបាននៅការបាញ់បោះណែអញ្ចឹងប្រិយមិត្តយើងសួរមើលថាអ្វីដែលមានអត់មានតុងឲ្យតែមានស្ថាប័នតុងហ្នឹងគេហៅថាជាសញ្ញាស្ថាប័នបើនៅប្រទេសបារាំងឬក៏នៅប្រទេសអាមេរិកណាតុងជាតិសហរដ្ឋអាមេរិកមានប៉ុន្តែរដ្ឋមួយគេមានតុងជាតិគេមួយតៃឡាបាល់ទាត់ក៏គេមានតុងរបស់គេដែរមែនញូគេមានតុងមែនញូណារៀលម៉ាឌ្រីតមានតុងរៀលម៉ាឌ្រីតណាអ្នកគាំទ្ររៀលម៉ាឌ្រីតលើកតុងរៀលម៉ាឌ្រីតអញ្ចឹងរៀលម៉ាឌ្រីតនិយាយបាល់ទាត់រៀលម៉ាឌ្រីតហ្នឹងស្អីគេរៀលម៉ាឌ្រីតប្រទេសរៀលម៉ាឌ្រីតដោយប៉ារីថ្ងៃមុនទាត់ចាញ់រៀលម៉ាឌ្រីត 2-1 នេះបាទអញ្ចឹងប៉ារីក៏មានតុងដែរក្រុមបាល់ទាត់ហ្នឹងអញ្ចឹងក្រុមបាល់ទាត់ប៉ារីហ្នឹងមានប្រទេសប៉ារីអីចេះតែចឹងកើតដែរអាតុងហ្នឹងសំបីតែអ្នកតាយួននៅហែមានតុងបើមិនជឿសាកមើលមើលសមាគមចិនសមាគមនេះគេមានតុងរបស់គេណាឲ្យតែជាសមាគមឲ្យតែជាសហជីពឲ្យតែជាសហគមគេបង្កើតអាតុងជានិមិត្តសញ្ញាតើម៉ងដញ្ញាវាជាសហគមមួយនៅសហរដ្ឋអាមេរិកជនជាតិដើមភាគតិចរឿងអីដែលវាអត់មានតុងវាមានអីចម្លែកមានប្រទេសម៉ងដញ្ញាឯណាពុទ្ធសាសនាក៏មានតុងដែរអញ្ចឹងបើពុទ្ធរាល់ថ្ងៃវត្តមួយប្រទេសមួយវត្តមួយប្រទេសមួយព្រះយមិតចូលពុទ្ធសាសនាមានតុងសាសនាហើយពេលហែកឋិនម្ដងនេះគេលើកតុងហ្នឹងរ៉ានឹងអីអូប្រទេសពុទ្ធសាសនាចូលឈ្លានពានប្រទេសកម្ពុជាហើយអាហ្នឹងសំណួរទី2មូលហេតុដែលម៉ងតាញាឬក៏កុកសជនជាតិដើមខ្មែរភាគតិចហ្នឹងមានតុងអាហ្នឹងគឺតុងសហគមន៍របស់គេអ្នកតាយួនមិនមានតុងគណៈបកក៏វាមានតុងគណៈបកជាជនក៏មានតុងអាហ្នឹងវាមានអីខុសសំណួរទី3ណែគេសួរថាតើណែពួកម៉ងតាញាដែលលោកសំរងស៊ីបកស្រាយថាជាពួកភាសាអង់គ្លេសដេកានឹងណែហេតុអ្វីបានជាវាមានយួនមួយចំនួនណាប្រឆាំងជាមួយនឹងពួកម៉ងតាញាចម្លើយយួនមានមហិច្ឆតាឆ្លៀនពៀនលេបទឹកដីប្រទេសកម្ពុជាអញ្ចឹងនៅតាមជ្រលងព្រំដែននៅក្នុងប្រទេសកម្ពុជាជនជាតិដើមភាគតិចរស់នៅពេលដែលយួនឆ្លៀនពៀនមកគឺប៉ះពួកនោះពួកម៉ងតាញាឬក៏ពួកដែលជនជាតិដើមភាគតិចនោះណាជនជាតិដើមភាគតិចហ្នឹងគឺប្រឆាំងទៅនឹងការឆ្លៀនពៀនសហគមន៍របស់គេកុំថាលើយួនសម្បីតែខ្មែរយើងហ្នឹង
ទៅវាយទៅដុតរោងអ្នកតាគេទៅអីហ្នឹងក៏វាអត់សមដែរវាក៏វាមិនគួរសមដែរអញ្ចឹងពួកនេះណាបានចូលធ្វើទាហានពីដែលសម័យសាធារណរដ្ឋហ្នឹងមួយចំនួនបានចូលធ្វើទាហានជួយផ្ដាល់ទីជំរកជួយទៅដល់ទាហានអាមេរិកកាំងហ្នឹងដែលធ្វើឲ្យយួនវាស្អប់អញ្ចឹងអាហ្នឹងចំណុចចម្លើយទី3សំណួរទី4បាទជាសំណួរចុងក្រោយដែលមិនសូវសំខាន់ទេណែណែសួរថាតើក្រមជំនឿជាតិភៀតតិចនឹងមានអវ័យជាសំអាងនេះគេសួរចឹងចម្លើយក្រមជំនឿជាតិភៀតតិចទាំងនោះយោងតាមលោកទូចវិបុលមានឯកសារជាសំអាងគាត់មានឯកសារជាសំអាងគាត់និយាយអំពីប្រវត្តិសាស្ត្ររបស់គាត់គាត់និយាយអំពីទំនៀមទម្លាប់គាត់និយាយអំពីប្រពៃណីគាត់និយាយអំពីភាសាគាត់និយាយអំពីអក្សរសាស្ត្រឯជាដើមមួយទៀតពួកគាត់ទាំងអស់សុទ្ធតែនិយាយភាសាតំបន់ហ្នឹងហើយបើយោងតាមនេះនេះប្រវត្តិសាស្ត្រនៅក្នុងសង្គ្រាមដូចដែលខ្ញុំបានលើកឡើងអម្បាញ់មិញវាភ្ជាប់ជាមួយរឿងមួយទៀតនៃប្រិយមិត្តសំបីតែខ្មែរក្រហមបងប្អូនជនជាតិភាគតិចធ្វើទាហានខ្មែរក្រហមច្រើនណាស់បងប្អូនទៅតាមទៅដែលសិក្សាប្រវត្តិសាស្ត្រស្រាវជ្រាវរឿងខ្មែរក្រហមតិចគឺខ្មែរក្រហមមានដើមកំណើតដំបូងទាហានខ្មែរក្រហមសំខាន់គឺបងប្អូនជនជាតិភាគតិចហ្នឹងឯងហេតុអីពួកប្រុសខ្មែរក្រហមធ្វើចលនាតស៊ូក្នុងព្រៃបំផុសបងប្អូនជនជាតិភាគតិចឲ្យមានវណ្ណៈស្មើវិតម្លៃថាប្រទេសនេះជិះជាន់អានេះវណ្ណៈចេះវណ្ណៈចុះវណ្ណៈចេះវណ្ណៈចុះទៅស្រាវជ្រាវឡើងវិញទាហានខ្មែរក្រហមផ្ដើមចេញពីដំបងគឺចេញពីតំបន់ជនជាតិភាគតិចហ្នឹងទេបាទអញ្ចឹងនេះគឺជាសំណួរចម្លើយដែលខ្ញុំឆ្លើយនៅអស់ហើយហើយខ្ញុំរងចាំសំណួរនៅក្នុង Facebook នេះតែម្ដងបាទហើយនេះនិយាយត្រូវអ្នកកំពុងស្ពឺដល់លោកគ្រូនិយាយត្រូវកំពុងស្ពឺបាទជំរាបសួរប្រិយមិត្តមានសំណួរអញ្ជើញបាទប្រិយមិត្តខ្លះគាត់អត់សូវបានទៅចូលស្ដាប់ខ្ញុំគាត់ថាអេលោកគ្រូអត់បានអានខមមិនខ្ញុំបញ្ជាក់ថាពីដែលខ្ញុំនិយាយខ្ញុំអត់បានអានខមមិនបានសំណួរទេព្រោះខ្ញុំអត់មានភ្នែកទិព្វខ្ញុំអាចមិនអាចនិយាយបានទេរដ្ឋិភូឆ្កួតឆ្កួតបាទជាបញ្ញាយួនមកនៅខ្មែរតកូនពូចពងចៅអត់មានពិបាកគិតផងគ្រាន់តែនិយាយភាសាឡូសិចសោះណានេះគឺដែលយើងអាចនិយាយបានថាសឿសារឹតនឹងគឺជាបាក់ជួងបាទភាសាឡូសិចនឹងនៅក្នុងការសិក្សាបែបច្បាប់ឬក៏បែបណែអីផ្សេងផ្សេងនេះគេឲ្យយើងភាសាមួយដែលអាចទទួលស្គាល់ថាជាការពិតបានវាទាល់តែមាន logic បាទ logic ហ្នឹងមានន័យថាសមហេតុផលគឺការពិតហ្នឹងហើយពាក្យថា logic ហ្នឹងគឺសមហេតុផលនិងការពិតអញ្ចឹងបានជាវាមានធាតមិនពិតនៅក្នុងនឹងកលែងមួយចំនួនគេហៅថាសមហេតុផលប៉ុន្តែវាអត់សូវមានការពិតវាមានដែរប៉ុន្តែវានៅតែ 99.9% បាទ logicនឹងជាភាសាយើងបើកវចនានុក្រមមើលទៅបាទ logic នឹងមិនមែនជាភាសាខ្មែរទេខ្មែរគេហៅតក្កវិជ្ជាតក្កវិជ្ជានឹងតក្កគឺពិតនឹងឯងវិជ្ជាដែលសិក្សាអំពីទំនាក់ទំនងហេតុផលបាទតក្កវិជ្ជានឹងអ្វីទៅគឺតក្កវិជ្ជាវិជ្ជាដែលសិក្សាអំពីទំនាក់ទំនងនឹងហេតុផលបាទហេតុផលឧទាហរណ៍ថាគេសួរថាយប់មិញឯងនៅណាណាយប់មិញខ្ញុំដេកនៅផ្ទះបើដេកនៅផ្ទះ
ហេតុអីបានជាកបោបរបស់អ្នកឯងនៅក្នុងក្លឹបយើងប្រកែកថាអានឹងមិនមែនជាកបោបរបស់ខ្ញុំទេបើមិនមែនជាកបោបរបស់ខ្ញុំហេតុអីបានជាមានអត្តសញ្ញាណប័ណ្ណរបស់អ្នកឯងនៅក្នុងកបោបអានឹងគេហៅថា logic បាទតំណាក់តំណងហ្នឹងណាអាបើអ្នកដឹកនាំកម្រិតល្អដោយលោកគ្រូខ្ញុំសប្បាយណាស់ខ្ញុំធុញនឹងរបបដេរឆានសប្តាហ៍អង្គរវត្តបាទមករាធិរានិយាយត្រូវណាស់បងបាទរ៉ូបឺតជំរាបសួរសុភាពលីគឺជាមនុស្សចេះតែច្រណែនគេនិយាយខុសចុះវីដេអូនិយាយថាយួនដែរយ៉ាងណាអឺនិយាយឲ្យពេញមកបាទខ្ញុំអត់យល់លោកគ្រូណាស់បាទអឺសូមកុំមើលខមមិនជន់ពីលនាំឲ្យខាតរំខានចិត្តមិនអីទេកេតចន្ទធីបគាត់មិនមែនជន់ពីលទេបាទណែយើងយុទ្ធធរខមមិនណាដែលកាត់មុខយើងគឺយើងមើលទាំងអស់ល្អណាស់លោកគ្រូភូថង CPP ត្រាំត្រូវសំណាងដូចកូនកកែបក្នុងអណ្ដូងចឹងអឺសັດត្រីហ៊ីលោកគ្រូម៉ងតញ្ញាក្រែងរស់នៅលើទឹកដីវៀតណាមមិនមែនទេបាទធម្មតាជនជាតិវារាយប៉ាយអ្នករស់លើទឹកដីវៀតណាមវៀតណាមទទួលខុសត្រូវទៅអ្នករស់លើទឹកដីខ្មែរទឹកដីខ្មែរទទួលខុសត្រូវទៅឧទាហរណ៍ថាជនជាតិចារាយបើជនជាតិចារាយហ្នឹងក៏រស់នៅលើទឹកដីវៀតណាមអានឹងជាជនជាតិភាគតិចរបស់វៀតណាមទៅប៉ុន្តែជាជនជាតិចារាយបើសិនជាជនជាតិចារាយហ្នឹងរស់នៅលើទឹកដីខ្មែរអានឹងជាជនជាតិភាគតិចរបស់ខ្មែរទៅវាអត់មានអីទេឥឡូវខ្ញុំមើលចាមតើចាមមានដើមកំណើតនៅខ្មែរឬនៅវៀតណាមវៀតណាមវាប្លន់ទឹកដីចាមណាចឹងស្មានរាល់ថ្ងៃហ្នឹងឥឡូវទៀតចាមរស់នៅលើទឹកដីវៀតណាមនេះអានេះហៅ logic មិន logic គឺសច្ចធម៌គឺការពិតហ្នឹងឥឡូវចាមរស់យួនកុំថាចាមរស់នៅលើទឹកដីយួនយួនវាយកប្រទេសចាមលេបស៊ីដាច់ទាំងមូលហើយបច្ចុប្បន្នហ្នឹងគេហៅប្រទេសនោះថាជាប្រទេសវៀតណាមប្រទេសវៀតណាមអញ្ចឹងចាមវាទៅជាជនចាមទៅជាជនជាតិភាគតិចរស់លើទឹកដីវៀតណាមហើយចាមក៏មានរស់នៅលើទឹកដីខ្មែរដែរដូចខេត្តកំពង់ចាមឥឡូវយើងដាក់សំណួរសួរវិញអញ្ចឹងសួរថាចុះចាមហ្នឹងគឺយ៉ាងម៉េចដូចម៉ងតញ្ញាទីរ៉ម៉ងតញ្ញារស់លើដីយួនអាហ្នឹងជាជនជាតិដើមភាគតិចដែលរស់លើទឹកដីយួនបើរស់លើទឹកដីខ្មែរហ្នឹងជាជនជាតិធាតភាគជនជាតិដើមភាគតិចដែលរស់លើទឹកដីខ្មែរអាហ្នឹងវាមានវាត្រូវអញ្ចឹងវាមិនមែនជាការកាត់ទឹកដីទេវាជាការធ្វើស្របទៅនឹងច្បាប់អន្តរជាតិនឹងច្បាប់របស់អង្គការសហជីវជាតិជាពិសេសអង្គការ UNESCO បាទតែដូចខ្មែរសរិនអញ្ចឹងយើងជាខ្មែររស់លើទឹកដីខ្មែរហើយបើសរិនទៅរស់នៅលើទឹកដីសរិនខ្មែរសរិនហ្នឹងក៏រស់លើដីសរិនអញ្ចឹងអានឹងថៃកាត់ទឹកដីឲ្យខ្មែរដែរអញ្ចឹងវាអត់មានពាក់ព័ន្ធជាមួយអ្នកណារស់នៅលើដីណាទេអ្នកណារស់នៅទីណាក៏បានដែរខ្ញុំឧទាហរណ៍ដូចសរិនដូចជាចាមអញ្ចឹងចាមដើមកំណើតដូនតាគាត់នេះគឺគាត់យួនយកទឹកដីបាទហើយតើបាទគាត់មានការជួយចាប់ឥឡូវចាមនៅស្រុកយួនក៏មាននៅស្រុកខ្មែរក៏មានបើអញ្ចឹងយើងត្រូវសួរថាហេលោកគ្រូចុះកែងចាមរស់នៅលើទឹកដីយួនតើថាយួនបញ្យោទឹកដីចាមយ៉ាងនេះវាអញ្ចឹងចាយួនមានតួនាទីភារកិច្ចអភិរក្សទំនៀមទម្លាប់វប្បធម៌សាសនារបស់ចាមនៅលើទឹកដីយួនដល់តែខ្មែរមានតួនាទីភារកិច្ចនេះអភិរក្សវប្បធម៌ទំនៀមទម្លាប់ជំនឿប្រពៃណីរបស់ចាមនៅលើទឹកដីខ្មែរបើម៉ងតញ្ញានឹងវាមកភាកទៅវាកើតរស់នៅលើដីយួនទៅយួនមានតួនាទីថែរក្សាអភិរក្សនៃវប្បធម៌ភាសារបស់ម៉ងតញ្ញានៅលើទឹកដីយួនបើម៉ងតញ្ញាមួយភាកដែលរស់នៅលើទឹកដីខ្មែរទៅខ្មែរមានតួនាទីភារកិច្ចអភិរក្សថែរក្សានៅលើទឹកដីខ្មែរអានឹងវាមានអីខុសហ៎ហើយចូលគំសន្តិភាពហ្នឹងតកវិជ្ជាបាទចូលគឹមសន្តិភាពអានឹងចាប់មែនតើហើយបើថាបងប្អូនថាគឹមសន្តិភាពយ៉ាប់ហើយអានឹងគឺទៅហើយបាទអានឹងគឺចម្លើយចឹងណា
លោកគ្រូខ្ញុំមិនយល់មេដឹកនាំខ្មែរគាត់កំពុងគិតអីហេតុអីបានណែចំសារ៉ាត់ហេតុអីបានជាចាមស្រុកយួនស្លូតជាងចាមស្រុកសៀមសពថ្ងៃហើយយើងអត់ដឹងទេបាទខ្ញុំអត់បានដឹងដែរបាទអឺដោយសារយួនវាកាចយួនបំបែកខ្ទេចឯហ្នឹងកំតិចសម្លាប់អស់អាលីងហើយនៅសល់តិចទួចបំផុតបាទបកស្រាយណាស់ល្អណាស់លោកគ្រូអឿនសំរិទ្ធបាទអាហ្នឹងគឺវាអញ្ចឹងណាអញ្ចឹងភារកិច្ចទទួលខុសត្រូវរបស់យើងរបស់សំរងស៊ីគាត់ធ្វើជាមនុស្សធម៌គាត់ធ្វើស្របទៅតាមច្បាប់អន្តរជាតិអឺបើថារដ្ឋាភិបាលគាត់រឿងរដ្ឋាភិបាលតែដែលនៅអត់ដឹងខ្យល់អីទៅអាហ្នឹងទៅធ្វើអញ្ចឹងអាហ្នឹងគឺអញ្ចឹងហើយតែអញ្ចឹងកុំខ្វល់ថាអ្នកនឹងរស់នៅឯណារស់នៅឯណាតែសំខាន់អ្នកណារស់នៅដីណាដែលដីនឹងទទួលខុសត្រូវវាមិនមែនទៅកាត់ការកាត់ទឹកដីទេបាទលោកគ្រូបានស្ដាប់ LTP សុំទោសបាទបានមិនអីទេស្ដាប់លោកគ្រូមានការកើនចំណេះដឹងបាទការបេះដូងយុវជនកម្ពុជាការដឹកនាំរបស់រដ្ឋាភិបាលរបស់បក្សសេរីភីមិនគប្បីចំពោះជនជាតិខ្មែរនិងជនជាតិត្រូវបាទជនជាតិដើមភាគតិចទាំងឡាយបង្កើតប្រឆាំងរដ្ឋាភិបាលចោលហ្នឹងគឺបាទអឺចែកគ្នារស់តែគ្រប់គ្រងឲ្យបានជំនិតត្រឹមត្រូវបាទជួងរកកន្លែងខុសហើខុសឃើញជួងរកកន្លែងខុសឃើញថាជួងឈួតបើគិតទៅក្រាន់បើជាងអ្នកស្ដាប់យូរហើយមិនដឹងទីកន្លែងសូនតារាខុសដែរតែខ្ញុំមិនត្រូវទាំងអស់ទេខ្ញុំសារភាពហើយគីមសូរីយ៉ាបាទខ្ញុំវាមានខុសមានត្រូវព្រោះខ្ញុំជាមនុស្សប៉ុន្តែវារឿងចម្លែកបំផុតមនុស្សដែលត្រូវឥតខ្ចោះហ្នឹងអាហ្នឹងបានវាខ្ញុំវាចម្លែកបើថាខ្ញុំអត់ចម្លែកទេណាខ្ញុំវាមានខុសដែរប៉ុន្តែបើសិនជាខុសត្រង់ណានិយាយមកណែបើខុសត្រង់ណាឥឡូវទីហោថាចេះដូចខឹមវាសនាឥឡូវយើងដឹងដំណឹងសៀកណេក៏និយាយថាខឹមវាសនាសម្ភារធ្លាក់ទូតអាមេរិកនិងទូតអូស្ត្រាលីអានឹងមិនធម្មតាខ្មាស់គេទេណាអញ្ចឹងខឹមវាសនាមិនដែលទៅប្រាប់សូរិយាថាគាត់នឹងសម្ភារធ្លាក់ទូតអាមេរិកឬទូតអូស្ត្រាលីហើយទៅលួចការប្រពន្ធនៅកាណាដាទេបាទអញ្ចឹងយើងសួរមើលតើសៀកណេនិយាយពិតឬក៏កុហកអាហ្នឹងគេហៅថាប្រាជ្ញាកើតពីសំណួរប្រាជ្ញាកើតពីសំណួរណាបើសៀកណេនិយាយពិតខឹមវាសនាបោកទៅហើយយើងនៅតែឆ្កួតតាមខឹមវាសនាទៀតអានឹងខឹមវាសនាគាត់និយាយតាមភាសាគាត់សំគេបោកមែនដូចសូរយ៉ាងាប់គេបោកអានឹងភាសាបងវាសនានេះខ្ញុំមិនថាទេណាភាសាបងវាសនាខាងអានឹងងាប់គេបោកមែនឥឡូវយើងដាក់សំណួរសួរទៅមនុស្សទុច្ចរិតហើយតិចទៅឌីលសូនតារាមុនកាលឆ្នាំ2015ឌីលថងហែងណែអាសម្បត្តិគ្រូបង្រៀនប្រាក់ខែហែងប៉ុណ្ណឹងមិនស្មើនឹងរោមជើងអញមួយថ្ងៃផងមែនណែហែងធ្វើការមួយឆ្នាំណាវាស្មើអញដេកកងថ្ងាសចាយមួយថ្ងៃទេហែងបើចង់មកជួបអញហ្នឹងគឺហែងទៅជួបអាអ្នកបោកសំរាមទៅហែងមិនបានប្រពន្ធរោមជើងអញទេប៉ុន្តែកុំច្រឡំណែអារឿងបោកហ្នឹងខ្ញុំមិនបានប៉ិនរោមជើងខឹមវាសនាទេអារឿងអីហ្នឹងមិនបានទេប៉ុន្តែខ្ញុំមានមោទនភាពមួយហើយខ្ញុំអរគុណបងប្អូនខ្មែរនៅជុំវិញពិភពលោកបាទខ្ញុំអត់មានទ្រពឲ្យជាប់ខ្លួនដូចខឹមវាសនាទេព្រោះខ្ញុំវាអត់មានហឹបដៃខ្ញុំអត់មានលុយទេណាបងប្អូន
មិនមែនអត់លុយចាយស្លាប់ឯនៅវាមានដែរមានសម្រាប់រស់ប៉ុន្តែបើឲ្យមានលុយស្ដុកស្ដាមមែនណាខ្ញុំគ្មានទេប៉ុន្តែខ្ញុំអាចហោះហើរជុំវិញពិភពលោកនៅអឺរ៉ុបនេះខ្ញុំអាចដើរបាន30ប្រទេសប្រទេសសហគមន៍អឺរ៉ុប28ប្រទេសប្រទេសស្វីសនិងប្រទេសអង់គ្លេសបាទខ្ញុំអាចទៅបានទៅថ្ងៃណាក៏បានដែរដល់អត់មានពេលណានៅអាមេរិកខ្ញុំអាចដើរបាន50រដ្ឋនៅកូរ៉េខ្ញុំអាចដើរបាននៅសិង្ហបុរីខ្ញុំអាចដើរបានខំវិសនានៅអូស្ត្រាលីខ្ញុំអាចទៅបានខ្ញុំជើងលែងជាប់ខំវិសនាសំបីសម្ភារទូតអាមេរិកសម្ភារអត់ជាប់ផងណាហើយមកប្រៀបជាមួយសោនតារាមិនខ្ញុំវិសនាសម្បែសម្ភារទូតអូស្ត្រាលីសម្ភារជាប់ផងហ្នឹងហើយមកប្រៀបយ៉ាងម៉េចនេះបើគិតពីផ្ទៃដីនេះដែលសោនារាទៅកាន់សំខាន់នៅលើពិភពលោកហ្នឹងណាវាសឹងមកចម្រៀងពិភពលោកហើយកន្លែងសំខាន់វាអស់ទៅហើយវាអត់មានអីទេអញ្ចឹងយើងដាក់សំណួរសួរទៅវិញថាតើការប្រមាថមើលងាយមនុស្សហ្នឹងគឺជាគុណធម៌ហ៎បាទបើការប្រមាថមើលងាយមនុស្សគឺជាគុណធម៌បងប្អូនទៅតាមការប្រមាថរបស់ខឹមវិសនាហ្នឹងទៅអានឹងខ្ញុំនិយាយប្រៀបធៀបរឿងមួយដាក់សំណួរសួរទៅសូយ៉ាបើថាខឹមវិសនាធ្លាក់ទូតអូស្ត្រាលីធ្លាក់ទូតអាមេរិកអន់យើងសោនារាហើយទៅយកសោនារាមកធ្វើគ្រូមកហើយបើថាធ្លាក់ទូតនឹងហើយទៅកុហកប្រាប់បងប្អូនថាអីផ្សេងទៀតណាអានឹងគឺខឹមវិសនាបោកហើយគ្រាន់តែរឿងប៉ុណ្ណឹងបោកហើយហើយទៅកាណាដាអីហ្នឹងអារឿងទៅទិញឡានទិញអីហ្នឹងទិញផ្ទះទិញសបែងអីហ្នឹងបើដឹងថាវាការហ្នឹងវាអត់ប៉ិតទេវាបោកហើយចុះបើដឹងថាខឹមវិសនាបោកហើយវានៅសំខឹមវិសនាបោកហើយហ្នឹងហើយអានឹងគឺវាអញ្ចឹងបាទអានេះគឺជាចម្លើយមួយទេណាសំនាងបាទអាថ្នោតដរាត្រឡប់តលិនមិនដឹងជាស្អីបាទអអត់អីទេបាទឲ្យតែស្ដាប់យល់ប៉ុណ្្នឹងចុះបាទបងប្អូនយកទៅកាន់ទៅមិនអីទេបាទអានេះគឺជាការយល់ឃើញហើយវាជាសច្ចធម៌ណាខ្ញុំជាសំនួរទេបើសិនជារឿងនឹងមិនប៉ិតតាមបុណ្យសៀកណេអានឹងក៏មិនប៉ិតទៅចុះបាទប៉ុន្តែបើសិនជារឿងនឹងប៉ិតទេអានឹងគឺបងប្អូនត្រូវសួរខ្លួនឯងវិញបាទត្រូវសួរខ្លួនឯងវិញថាតើយើងចាញ់បោកខឹមវិសនាឬក៏ខឹមវិសនានឹងមនុស្សឆ្លាតសោនារាគ្មានស្អីទេប៉ុន្តែសោនារាអាចដើរជុំវិញពិភពលោកលើសខឹមវិសនាខឹមវិសនាមិនអាចធ្វើដូចសោនារាបានទេខឹមវិសនាបើចង់ដើរក៏កេងប្រវាញ់បោកប្រាស់កម្លាំងពលកម្មរបស់កូរ៉េដែរខ្មែរកូរ៉េដែរខ្ញុំគ្មានដើរទៅរេងអង្គិសលុយដណ្ណាទេនិយាយរស់នៅអត់មានអង្គិសលុយដណ្ណាទាំងអស់រស់នៅក្រៅម្ដំកតិស្នេហាយុត្តិធម៌ស្នេហាគុណធម៌ទទួលបានការស្រឡាញ់គាំទ្រពីបងប្អូនតែប៉ុណ្ណោះអត់មានស្អីជាប់ខ្លួនទេបាទអឺនុតសំណាងអលអាចង់សួរលោកគ្រូមួយបើសិនប្រទេសខ្មែរត្រូវបានអាមេរិកនិងសហរំដាក់ទណ្ឌកម្មតើចិនវៀតណាមអឺចម្លើយនេះខ្ញុំអាចនិយាយបានយ៉ាងខ្លីថាមិនអាចទេអកាន់តូរ៉ាអត់ទៅមុតលោកគ្រូអត់ទេមកលោកគ្រូមានន័យថាម៉េចតូរ៉ាចូលចិត្តស្ដាប់លោកគ្រូនិយាយពេញចិត្តការបកស្រាយរបស់លោកតារាតើប្រទេសកម្ពុជាយើងអាចត្រូវបានយួនកាន់កាប់ដោយឡាវនិងចម្ប៉ាទេអាចនិងមិនអាចបើយើងខ្លាំងអាចបើយើងខ្សោយអឺបិនចម្រានអឺតើលោកគ្រូអាចវិតម្លៃបានដែរទេអំពីព័ត៌មានមីងម្នាក់ខ្ញុំត្រឡប់ទៅខាងដើមវិញណាបាទបិនចម្រើនត្រឡប់ទៅខាងដើមវិញខ្ញុំនិយាយតាក់ទងទៅនឹងចែឥឡូវឆ្លោយមួយសារទៀតចុះក្រៃលោកប្រិយមិត្តយើងគាត់ចូលមើលយឺតដើម្បីដឹងថាអញ្ញាធោបិទបាំងការស្លាប់មនុស្សចំនួន6នាក់ណាឬក៏អត់សូមព
ិភាក្សាទៅលើព្រឹត្តិការណ៍ភូតកុហក5យ៉ាងព្រឹត្តិការណ៍ភូតកុហកទី1គឺគប់ក្របែកសម្រាប់សំរងស៊ីអានឹងក៏គេមានឃាតករคล้ายๆចូលសម្ភារទូទៅព្រឹត្តិការណ៍បាញ់សម្រាប់ជីវវិជាក៏គេមានឃាតករคล้ายๆនៅថតដាក់ទូទៅសម្ភារព្រឹត្តិការណ៍បាញ់សម្រាប់ជុតវិធីជាពិសេសព្រឹត្តិការណ៍បាញ់សម្រាប់កែមលៃក៏គេមានឃាតករទៅសម្ភារដាក់ទូទៅការចាប់កឹមសខាដាក់គុកកំតិចសំរងស៊ីរំលាយគណៈបកសង្គ្រោះជាតិបិទមន្ត្រីសំខាន់សង្គ្រោះជាតិ188នាក់មកឲ្យធ្វើនយោបាយអានឹងក៏គេមានសម្ភារគេមានរូបមន្តអីដាក់ក្នុងទូទូចុះណាទម្រាំតែរឿងបាញ់នៅខេត្តក្រចេះតើគេអាចទៅលេងលខោនអញ្ចឹងបានដែរទេមនុស្សស្រីម្នាក់បើសិនជាណែចន្ទរ័នបើសិនជាឆារ័នបើសិនជាឆារ័នណាគេហៅទៅក្នុងបន្ទប់សម្ភារហើយអ្នកសម្ភារនឹងចង់យើងដឹងច្បាស់អ្នកសម្ភារនឹងគឺសុទ្ធយើងចូលទៅភ័យហើយចូលទៅកន្លែងបន្ទប់ប៉ូលីសគេហៅទៅណេះហៅទៅនោះសុទ្ធក៏ភ្លើងសុទ្ធតែអីពីក្រោយឯនឹងឆារ័នឯងមានអារម្មណ៍យ៉ាងម៉េចណាឆារ័នឯងឆ្លើយថាម៉េចឥឡូវខ្ញុំសួរមើលឆ្លើយថាម៉េចបើឆារ័នឯងដឹងថាអ្នកសម្ភារឆារ័នឯងនឹងទូទុះផងអីផងនឹងគឺជាបុគ្គលដែលចង់និយាយថាចង់ឲ្យឆារ័នឯងនិយាយថាអានឹងវាអត់អាសម៉ោចឆារ័នឯងឃើញតម្រៃគេចង់ឲ្យឆារ័នឯងថាសម៉ោចឥឡូវច្រើនឯងនិយាយថាម៉េចថាតម្រៃថាតម្រៃក៏គេអត់ចាក់ផ្សាយដែរបើអាចចាក់ផ្សាយនៅលើគេតើបើច្រើនឯងប៉ាកែកយ៉ាងច្រើនគេវាយទក់នៅក្នុងបន្ទប់សិនទៅគេដាក់ទក់សាច់គេបើណែដៃត្រូវទៅនិយាយចេះសំណួរទី1ណែតែញ៉ចាំច្រើនសំណួរទី1វាអញ្ចេះសំណួរទី2វាអញ្ចេះសំណួរទី3សំណួរទី1យើងឆ្លើយហ្នឹងម្ដងទៀតមើលអ1 2 3ណោះខ្ញុំបានចេះចុះអ្នកបងបានចេះខ្ញុំបានចេះជប់អត់ត្រូវខ្វះកន្លែងនេះមួយខ្វះកន្លែងនេះមួយហើយម្ដងទៀតចុះកែអានឹងសំនួរគេរៀបឲ្យនិយាយថាហ្នឹងរបស់ឲ្យតែខ្លែងខ្លាយគេរៀបហើយដូចបងប្អូនដែលឃើញទុំទាវទេទុំទាវបរោលទុំទាវអាស្លាប់ទុំទាវស្លាប់ខ្លែងខ្លាយហ្នឹងមិនគេរៀនបរោល1 2 3គប់ពេបងទុំអានឹងគេមានអានគេទៅចាំណាអារឿងស្អីក៏ដល់ឲ្យតែសំដែងអានឹងគឺតែញហើយខ្ញុំអត់វាតម្លៃថាអានឹងវាយ៉ាងម៉េចទេមែនទេប៉ុន្តែទុកឲ្យបងប្អូនវិនិច្ឆ័យដល់ខ្លួនឯងចុះលោកគ្រូអាចសេវវីដេអូដែលលោកខឹមវាសនាអត់លោកគ្រូជាងចូល YouTube ទៅស្រាវជ្រាវដល់ខ្លួនឯងបាទខ្ញុំអត់សូវចាប់អារម្មណ៍រឿងសេវទុកទេខ្ញុំចាប់អារម្មណ៍ស្ដាប់ខ្លះដាស់ដែរបាទ Idol មែនល្អលោកល្អណាស់បងស៊ីបាយអីគេបាទលោកនិយាយបានល្អកាន់ទូរ៉ាបាទយួនស៊ីសេដ្ឋកិច្ចខ្មែរចិនទាំងអស់លោកគ្រូលខោនមួយនេះបាទលខោនមួយនេះអ្នកកំពុងស្ពើខ្ញុំអត់វិនិច្ឆ័យយ៉ាងណាទុកឲ្យបងប្អូនគិតតែខ្លួនឯងទៅចុះណាបាទខ្ញុំជឿចាប់ណាស់ពេលបានឃើញគេបាញ់បាទអូនកាណាស្រីមុំមេសាតើកម្ពុជាអេមេសាគឺណែបាទកូនសិស្សល្អតើកម្ពុជាអាចមានព្រះអាទិត្យរះឡើងវិញទេលោកគ្រូអាច 100% គិតតកសម្រាប់កៅសមុទ្រកំបិតដល់កហើយអ្នកណាមិនចង់រស់បាទកំ plaign មែនបងមីអត់កំ plaign ទេឥឡូវយើងគិតមើលឥឡូវយើងសួរមើលថាសួរចុះគិតតកសម្រាប់ណែជីវវិជាបងប្អូនស្គាល់ហ៎ឥឡូវគេដោះលែងគ្មានទោសហងរកគ្មានទោសជាប់គុកចិត្ត10ឆ្នាំតាំងវិជាស្លាប់មកបូនសំងហើយនឹងសុកសំអឿនជាប់គុក10ឆ្នាំហើយសម្ភារដាក់ទូទុះដូចគ្នាសម្ភារដូចគ្នាចឹង
ហើយបងប្អូនដឹងថាគាត់ឆ្លោយមិនគាត់ឆ្លោយបកកែមែនរបស់ណាឲ្យតែមានការរៀបចំអានឹងគឺវាមានប្រោឡើយបើរបស់ពិតវាអត់ទេខ្ញុំអត់មានចោតរដ្ឋាភិបាលខ្ញុំចង់ខ្ញុំចោតថាជាទូទៅទាំងថតកុនក៏ដោយណាក៏ដោយបាទណាឲ្យតែមានការរៀបចំវាមានប្រោឡើយបាទការសម្ភាសនេះមីងម្នាក់អ៊ំម្នាក់ពូម្នាក់តកតងឃាតកម្មចេះហើយអាគោលំងអ្នកសម្ភាសហ្នឹងគឺចង់ឲ្យអាអ្នកហ្នឹងបដិសេធផ្ទុយពីមហាជនអញ្ចឹងគេមានអាប្រោលបដិសេធហើយគេសោមយ៉ាងច្បាស់ហើយគេមិនដែលសុកសុកទៅសម្ភាសភ្លាមផ្ទាល់ផ្ទាល់ហ្នឹងអានោះនិយាយតែផ្ដេសតែផ្ដាស់ហ្នឹងបើមគេដេញចេញឥឡូវហ្នឹងគេសិតទៅហៅចូលបន្ទប់សោម1 2 3មីងថាម្ដងទៀតសំណួរទី1គេឆ្លើយចេះហេមីងខ្វះហើយខ្វះហើយអានេះគេរៀបចំមកទាំងអស់ហ្នឹងបើសិនជាវាមានការរៀបចំមែនបាទស្ដាប់លោកគ្រូធ្វើឲ្យខ្ញុំយល់កាន់តែច្រើនបាទវ៉ាន់ប៉ែនអាភ្លឺបាទភ្លឺក៏បានដែរមិនដេកុំឲ្យតែឆ្លាតដូចកឹមសន្តិភាពខ្ញុំណែសូមបញ្ជាក់ចេះថាខ្ញុំភ្លឺក៏ល្អដែរបាទពីព្រោះខ្ញុំសេចក្តីភ្លឺរបស់ខ្ញុំហ្នឹងមិនអាចធ្វើឲ្យមនុស្សណែស្លាប់បានទេខ្ញុំរីករាយសប្បាយចិត្តនឹងជីវិតរបស់ខ្ញុំនាពេលបច្ចុប្បន្ននេះបាទខ្ញុំអាចរស់ខ្ញុំអាចនិយាយថានៅស្រុកបារាំងនេះឬក៏នៅជុំវិញពិភពលោកខ្ញុំអាចដើរខ្ញុំអាចរស់នៅក្នុងសេចក្តីថ្លៃថ្នូរនៃការគោរពស្រឡាញ់ពីបងប្អូនខ្មែរទាំងអស់នៅជុំវិញពិភពលោកមែនទេខ្ញុំមិនចាំបាច់ប្រើគ្រាប់កំភ្លើងទៅបាញ់មនុស្សដើម្បីរស់ឬឲ្យហួសអំពីអ្វីដែលខ្ញុំមានទេមែនទេពីព្រោះមួយទៀតបើសិនជាខ្ញុំជាកូននាយករដ្ឋមន្ត្រីខ្មែរហើយមានទ្រព្យសម្បត្តិហូរហៀខ្ញុំនឹងបរិច្ចាគទ្រព្យរបស់ខ្ញុំដើម្បីទ្រទ្រង់ជីវិតជនទុរគតអត់ឃ្លានគឺទ្រទ្រង់តាមបែបប្រព័ន្ធមិនមែនឲ្យអំណោយមួយគ្រាមួយគ្រាឬក៏ចៃក្តាមឈូសដើម្បីយកមុខមាត់ទេណានេះពីព្រោះបើខ្ញុំជាកូននាយករដ្ឋមន្ត្រីហើយខ្ញុំអត់មានភ័យខ្លាចអត់បាយស៊ីខ្ញុំអត់មានភ័យខ្លាចអត់ទីជំរកដីនៅទេបាទខ្ញុំភ័យអ្វីដែលខ្ញុំបារម្ភបំផុតគឺប្រជាជនដែលស្ថិតនៅក្រោមការដឹកនាំរបស់ខ្ញុំនោះវាអត់ទីជំរកវាអត់មានភួយដណ្ដប់វាអត់មាននំប៉័ងហូបវាអត់មានអង្ករច្រកឆ្នាំងវាអត់មានលុយព្យាបាលអ្នកអត់មានលុយព្យាបាលជំងឺវាអត់មានទឹកផឹកអានឹងដែលខ្ញុំព្រួយបារម្ភបាទអញ្ចឹងចំណុចនេះគឺបើសិនជាខ្ញុំភ្លើប៉ុន្តែភ្លើរបៀបនេះណាខ្ញុំទទួលដៃ10បាទខ្ញុំទទួលនៅសេចក្តីភ្លើដៃ10ជាជាងការដែលខ្ញុំនឹងវាឆ្លាតប៉ុន្តែទ្រព្យសម្បត្តិដែលខ្ញុំហូរហៀរទៅយកស្អីទៀតណាទៅយកស្អីទៀតអានឹងជាគិតមើលមើលបាទកុកសវាចេះនិយាយខ្មែរអត់ណែអាខ្មៅសៀមរាបអាខ្មៅបាទអាសៀមរាបគាត់ទើបតែនឹងចូលមកក្រោយបាទចឹងខ្ញុំឆ្លើយទៅចុះសៀមរាប CN CPN សំនួរគេសួរចេះសៀមរាបបាទសៀមរាបគាត់ហៅថាអាខ្មៅបាទចេះទៅខ្ញុំមិនដថាយទេគាត់ហៅមិនក៏ហៅទៅចុះប៉ុន្តែខ្ញុំឆ្លើយដោយសំដោយការពិតឯណាសៀមរាបណែអាខ្មៅសូមឆ្លើយដោយការពិតសៀមរាបទៅខេត្តរតនគិរីមណ្ឌលគិរីទៅជួបបងប្អូនជនជាតិខ្មែរភាគតិចដូចជាចារាយដូចគួយតើបងប្អូនប្រមាណភាគរយដែលគាត់ចេះភាសាខ្មែរណាប្រមាណភាគរយដែលគាត់ចេះភាសាខ្មែរកុកសគាត់ទៅអាមេរិកតាំងពីឆ្នាំ70ពេលនោះហ្នឹង75ពេលនោះហ្នឹងបាទតាំងឆ្នាំបទលឥឡូវនេះវាចូល45ឆ្នាំ750ឆ្នាំហើយកុកសគាត់ជាជនជាតិដើមភាគតិចនៅក្នុងសហគមន៍ក្នុងព្រៃភ្នំរបស់គាត់គាត់និយាយភាសាគាត់ណាបើគាត់អត់ចេះខ្មែរគាត់មិនស្ដាប់បានគាត់ស្ដាប់បានគ្រាន់តែគាត់តឹងទ្រូងនៅក្នុងការនិយាយហើយគាត់និយាយអត់បានល្អទេគាត់អាចស្ដាប់យើងបាននិយាយបេបុកមួយមួយប៉ុន្តែបើគាត់និយាយភាសាអង់គ្លេសវាធូរទ្រូងជាងមែនទេហើយមួយទៀតបើសិនជាសៀមរាបហ្នឹង
ទៅទៅមានតែក្មេងចំនួនក្រោយទេក្មេងៗបងប្អូនចរាយគួយឬក៏ភ្នងចំនួនក្រោយគាត់ចេះភាសាខ្មែរប៉ុន្តែបើចាស់ចាស់ចំនួនមុនយើងទៅគាត់និយាយភាសាគាត់តែគាត់អត់សូវចេះទេសូម្បីបងប្អូនចាមខ្លះណាដែលគាត់នៅក្នុងសហគមន៍ចាមសុទ្ធគាត់អត់បានចូលសូវចូលនៅក្នុងសហគមន៍ខ្មែរចាស់ចាស់ចាមចំនួនមុនណានៅកំពង់ចាមក៏គាត់នៅក្នុងសហគមន៍គាត់គាត់និយាយភាសាខ្មែរអត់សូវច្បាស់ដែរគាត់និយាយលាអលំលាលីលាប៉ប៉លីប៉លាលីចុះបើតម្រាំគាត់ទៅនៅអាមេរិកហើយគាត់និយាយភាសាអង់គ្លេសរយៈពេល50ឆ្នាំអញ្ចឹងសួរថាគាត់និយាយភាសាណាស្រួលជាងគាត់និយាយភាសាខ្មែរបានតែនេះប៉ុន្តែគាត់លំបាកមិនមែនកុកសអត់ចេះខ្មែរទេកុកសគាត់ចេះភាសាខ្មែរគឺខ្មែរជនជាតិដើមទៀតរកខ្មែរចរាយអានឹងយើងហៅខ្មែរណាដូចបងប្អូនចរាយគាត់ចេះតែភាសាខ្មែរចរាយភាសាខ្មែរភ្នំភាសាខ្មែរគួយបាទភាសាខ្មែរកឹងជនជាតិកឹងភាសាខ្មែរគ្រួយអីចឹងជនជាតិគ្រួយហ្នឹងគាត់ចេះតើគ្រាន់តែគាត់និយាយភាសាយើងអត់បានកំចម្លើយនេះណាសេមរៀប CPNS ទៅស្រាវជ្រាវដោយខ្លួនឯងមើលទៅមូលហេតុដែលកុកសមិននិយាយភាសាខ្មែរដោយសារតែគាត់ពិបាកតឹងទ្រូងនិយាយហើយដោយសារតែគាត់ជាជនជាតិដើមភាគតិចគាត់និយាយភាសាជនជាតិរបស់គាត់បាទអានឹងគឺវាអញ្ចឹងឯងបើមិនជឿទេទៅរតនគិរីមណ្ឌលគិរីទៅតំបន់មើលតើមានបងប្អូនចាស់ចាស់ជំនាន់មុនណាជំនាន់កុកសហ្នឹងមានប្រមាណអ្នកដែលចេះភាសាខ្មែរបើមិនត្រូវការអ្នកបកប្រែអ្នកឡើងតវ៉ាមករឿងដីធ្លីមកជួបនៃតវ៉ាមុខផ្ទះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនខ្លះកាលពីមុនមកពីស្ទឹងត្រែងហ្នឹងគាត់មកក៏តវ៉ាគាត់មានតវ៉ានិយាយភាសាខ្មែរណាគាត់តវ៉ានិយាយភាសាចរាយតើអាហ្នឹងណាណែនេះអាសៀមរៀបបាទតែប៉ុណ្្នឹងទេបាទមនុស្សល្ងងពិបាកនិយាយជាមួយណាស់លោកគ្រូខ្ញុំចូលចិត្តបងណាស់ធ្លាប់ស្ទាបជាមួយពួកជាមួយគ្នានៅមេគង្គវិយូធ្លាប់ស្ទាបមិនទៅបាទជាមួយគ្នានៅមេគង្គវិយូ But I'm so proud of your idea បាទបងរីកន្ទូរា We all support you នៅនិយាយខ្លីមកធុញណាស់និយាយខ្លីមកទុញណាស់កើតមកចំអបកញ្ចះយួននឹងរហូត28ឆ្នាំចុះទងជាតិនៅពីក្រោយបាទអ្នកដែលចូលមកថ្មីគឺអញ្ចឹងបាទសំណួរ2ដែលសំខាន់ណាវ៉ាន់ពេញគេសួរថាបើកុកសណែបើកុកសមិនបើជាខ្មែរហេតុអ្វីមិនចេះខ្មែរខ្ញុំឆ្លើយហើយបើកុកសជាខ្មែរមិនក៏ប្រើទងជាតិម៉ុងតាញាហើយចុះយើទងជាតិគណៈបកប្រជាជនមិនមានទងជាតិបាក់គណៈបកសង្គ្រោះជាតិមិនមានទងជាតិគណៈបកសង្គ្រោះជាតិពុទ្ធសាសនាមិនមានទងជាតិពុទ្ធសាសនាអង្គការសហជីវជាតិមិនមានទងអង្គការសហជីវជាតិអ្នកតាចិនណាគេសែនអាហែអ្នកតាចិនទៅណែបុកគោនឹងមិនមានទងជាតិអ្នកតាទងជាតិវាជាអត្តសញ្ញាណនៃអង្គការសមាគមនិងសហគមអញ្ចឹងមកអត់ទាន់ទេណែវ៉ាន់ពេញអញ្ចឹងពុទ្ធសាសនាទងជាតិពុទ្ធសាសនានឹងទៅទីអរ៉ាប់គេហែកឋិនកាន់ទងជាតិពុទ្ធសាសនាគេថាអូពុទ្ធសាសនាឆ្លៀនពៀនដីកម្ពុជាអាម៉ុងតាញាវាជាសហគមន៍ជនជាតិភាគតិចដែលរស់នៅលើទឹកដីអាមេរិកគេមានទងហើយបើវ៉ាន់ពេញចេះលេងបាល់រៀលម៉ាឌ្រីតក៏វាមានទងរៀលម៉ាឌ្រីតដែរតិចច្រឡំថារៀលម៉ាឌ្រីតអត់ទងហើយណាមែនញូអត់ទងតិចច្រឡំវ៉ាលីវើពូលអាសណលស្ិតមានទងរបស់វាណាសំបីតែគណៈបកប្រជាជនទងអីឥឡូវខ្ញុំសួរមើលហាចុះគណៈបកប្រជាជនមិនក៏មានទងគេគណៈបកប្រជាជនប្រទេសកម្ពុជាមិនក៏មិនយករូបប្រទេសកម្ពុជាយកគេគណៈបកសង្គ្រោះជាតិមិនក៏មានតុងអាតុងនឹងវាជានិមិត្តរូបរបស់សហគមន៍សមាគមអង្គការស្ថាប័នអ្វីមួយដែលវាមានតុងកុំថាឡើយម៉ុងតាញាមានតុងអ្នកតាយួនក៏មានតុងដែរ
បើមិនជឿប្រិយមិត្តមើលក្នុងក្រុងភ្នំពេញឬក៏ទៅបកគោយួនហែអ្នកតាបើមិនតុងអ្នកតាអ៊ូខុងមានតុងអ៊ូខុងបើក្នុងរឿងសាមកុកស៊ឺម៉ាអ៊ីមានតុងស៊ឺម៉ាអ៊ីដែរណែអាអ្នកជំនួយការរបស់ណែខុងមិញគាត់ថាស៊ឺម៉ាអ៊ីលើកតបមកធំមានតុងស៊ឺម៉ាអ៊ីមកជាមួយខុងមិញគាត់ថាតុងមកមនុស្សមិនមកតុងមក20ទេ great concept lecturer ឥឡូវយើងសួរមើលហើយយើងបង្កើតអង្គការមួយឲ្យមានតុងឯងមិនស្រួលសហភាពសហព័ន្ធយុវជនកម្ពុជាក៏មានតុងដែរនឹងតុងឯងតុងក្បាល2នេះសហភាពសហព័ន្ធយុវជនកម្ពុជាសសយកដែលមានហ៊ុនម៉ាណីជាប្រធានណាដែលមានហ៊ុនម៉ាណីជាប្រធានដឹកនាំអង្គការហ្នឹងគឺមានតុងឯងតិចច្រឡំថាអត់មានតុងអីគេសញ្ញាអីគេសញ្ញាមនុស្សក្បាល2ហ្នឹងអញ្ចឹងហ៊ុនម៉ាណីហ្នឹងបំបែករដ្ឋហ៊ុនម៉ាណីនឹងប្រទេសហ៊ុនម៉ាណីអញ្ចឹងថាតុងនឹងវាអញ្ចឹងបាទនឹងឯងសំបីតែខ្មោចនោះនិយាយត្រូវហ្មងនេះបាទនិយាយមួយម៉ាត់នេះគឺត្រូវខ្ញុំរត់ទៅឃើញស្លាប់បណ្ដោឈ្មោះរស់ដើម្បីជាតិសំបីតែខ្មោចក៏មានតុងដែរតុងពលឹងណាខ្មោចពេលងាប់គេយកតុងទៅដោតតាចាហ្នឹងអ្នកស្លាប់មួយផ្ដាច់រត់មួយកុកសខ្មែរសហគមន៍មួយទាំងមូលវាអត់មានតុងសំបីតែបនខ្មោចក៏មានតុងដែរហ្នឹងមិនចឹងឥឡូវយើងគិតមិនខ្មិចនេះបាទហ្នឹងប៉ណ្ណឹងទេកុំទៅមើលលើហ្នឹងអញ្ចឹងសំណួរ2ជាសំខាន់ទី1រឿងដែលកុកសអត់ចេះខ្មែរអាហ្នឹងវាធម្មតាតែបងប្អូននៅរតនគិរីមើលមណ្ឌលគិរីជនជាតិដើមជំនាន់គាត់មានណាចេះខ្មែរណាយើងទៅមើលហើយមួយទៀតគាត់បើគាត់ចេះខ្មែរគាត់ស្ដាប់មិនបានគាត់ស្ដាប់បានព្រោះគាត់តឹងទ្រូងនិយាយបងប្អូនដែលមានបងប្អូនសាច់ញាតិនៅអាមេរិកម្ដាយឪពុកនិយាយបារាំងនិយាយអង់គ្លេសកូនតមកជាបារាំងអឺម្ដាយឪពុកនិយាយខ្មែរណាកូនតជាបារាំងតជាអង់គ្លេសថាមិនមែនតជាខ្មែរណាម៉ែបង្ខំសឹងងប់ខ្លះយំតតែហៅចង់ឲ្យកូនភ្លេចខ្មែរឲ្យកូនមកលេងនៅស្រុកខ្មែរ6ខែទៅឲ្យវានៅជាមួយតាជាមួយយាយទៅអានឹងវាមានអញ្ចឹងបាទហេតុអីខ្មែរដើមមិនចេះភាសាខ្មែរលោកគ្រូគាត់ណែខ្មែរភាគតិចប៉ុន្តែអឺខ្មែរដើមហេតុអីមិនចេះភាសាខ្មែរអានឹងខ្ញុំអត់ដឹងឆ្លើយតែម៉េចទេព្រោះភាសាមិនមែនកើតភាសាវាមានភាសាកំណើតកើតមកក្នុងសហគមន៍ណាចេះភាសាសហគមន៍ហ្នឹងបាទអឺឥឡូវយើងសួរខ្ញុំឆ្លើយយេះវិញណាខ្ញុំឆ្លើយបែបសំនួរតាមពុទ្ធសាសនាហើយចុះហេតុអីបានជាកូនខ្មែរយើងនៅអាមេរិកណាជាកូនខ្មែរប៉ុន្តែមិនចេះភាសាខ្មែរដោយសារសហគមន៍អាមូលដ្ឋានរបស់គាត់ហ្នឹងគាត់និយាយភាសាអង់គ្លេសដូចគ្នាតែជនជាតិចារាយគាត់រស់នៅតាមបែបកាប់កបីគាត់រស់នៅជាមួយជនជាតិគាត់ឪពុកម្ដាយដូនតាក្នុងផ្ទះគាត់គាត់និយាយភាសាចារាយហើយគាត់ជាភាសាខ្មែរហ្មិចបើគាត់រស់នៅជាភាសាចារាយគាត់កើតមកធំដឹងក្តីឮភាសាចារាយហ្នឹងបានអ្នកខ្លះបានចូលរៀនសាលាតែក្មេងជំនាន់ក្រោយចេះណាបាទក្មេងជំនាន់បច្ចុប្បន្ននេះជំនាន់ខ្ញុំឯងចេះតែបើជំនាន់ចាស់មុនអាយុ50ឆ្នាំឡើងប្រហែលជាស្ដាប់យើងបានប៉ុន្តែគាត់ឆ្លើយមួយយើងអត់បានទេជនជាតិចរាយជនជាតិគួយបាទជនជាតិភ្នងឯហ្នឹងអាហ្នឹងមិននឹងឆ្លើយតែមិនព្រោះគាត់អត់រៀនមូលហេតុបានជាគាត់អត់ចេះមិនថាអត់ចេះភាសាខ្មែរគាត់ចេះភាសាខ្មែរគាត់ថាខ្មែររបស់គាត់ហ្នឹងគឺខ្មែរគួយអាហ្នឹងភាសាខ្មែរជនជាតិភាគតិចគាត់អត់ចេះភាសាខ្មែរដូចសូនារាននិយាយដូចស្អីបើគាត់រស់នៅក្នុងសហគមន៍ហ្នឹងឯគាត់ចេះមិនមិនហ្នឹងបាទហើយមិនមែននេះគឺការពិតបងប្អូនទៅបច្ចុប្បន្នជាពិសេសអ្នកណានៅរតនគិរីមើលការផ្សាយផ្ទាល់របស់លោកគ្រូហ្នឹងគឺទៅមើលទៅគឺឃើញហើយបាទនិយាយត្រូវណាស់បងនិយមន័យជីវិតល្អបងអឹមវ៉ាន់វ៉ាន់ឆេងតាតៃវ៉ាន់មានតុងផ្ដាច់ខ្លួនបាទតុងហ្នឹងវាមានវាមិនបញ្ជាក់ទេបាទតុងគឺបញ្ជាក់អំពីអត្តសញ្ញាណអង្ការ
សមាគមអីមួយបាទតុងគឺគេបញ្ជាក់អត្តសញ្ញាណអង្គការសមាគមឬក៏សហគមន៍សំបីតែដែលគណៈបកប្រជាជនមានតុងបកដែរអញ្ចឹងគណៈបកជុំដាច់ខ្លួនណាវត្តអារាមពុទ្ធសាសនាមានតុងសាសនាដែរអញ្ចឹងអានេះយើងគិតថាម៉េចសំបីអ្នកតាចិនក៏មានតុងដែរបាទអញ្ចឹងបានថាអ្នកល្ងងពិបាកបញ្យលណាស់ជាបញ្ញាបកស្រាយស្ដាប់បានបាទស្មីរៈចំឡោយត្រូវបាទបងធ្វើជាអ្នកតំណាងរាជបំរើរាជពិតជាល្អណាស់សារ៉ាតបាទអរគុណច្រើនលោកគ្រូតើខេត្តទាំង4 CPP ជាមេតើលោកគ្រូតើខេត្តទាំង4 CPP ថាមេបៈអូអាកណាយើងសួរសំណួរនឹងទៀតអានឹងគឺឈប់សួរបាទឥឡូវខ្ញុំសួរឆ្លោយដោយបែបសួរទៅវិញនៅប្រទេសថៃដែលគេរដ្ឋាភិបាលថៃនិងយូនីស្កូអភិវឌ្ឍភាសាប្រពៃណីទំនៀមទម្លាប់ខ្មែរសុរិនបុរីរាមស្រះកែវតើថៃកាត់ទឹកដីឲ្យខ្មែរដែរអត់លោកគ្រូពិតជាពូកែនិយាយមែនច័ន្ទលីម I went to Surin people still speak Khmer clearly even young children តំបន់ខ្លះបាទអឺក្រវ៉ាញជាមនុស្សអត់ចូលរៀនអឺវិសាលអាឡំឡៃអឺបាឡាន់ឡៃសំទោសបាទប្រិយមិត្តមិនបានអានទាំងអស់ទេអ្នកខ្ញុំសូមមើលមកបន្តិចបាទឥឡូវនេះដោយសារតែអ្នកពេលវេលាមានកំណត់ខ្ញុំសូមពីរសំណួរចុងក្រោយចុះបាទដើមកំណត់ខ្មែរកុកសដើមកំណត់ខ្មែរបាទសំណួរតើកូនខ្មែរដែលចេះដឹងត្រូវគេចាប់ថ្ងៃណាគេលែងថ្ងៃណាវិញខ្ញុំមិនអាចទាយបានទេបាទគឺយើងត្រូវប្រឹងទាំងអស់គ្នាពួកត្រពងកញ្ចះយួននឹងអូខេ business logo logo ក៏មាន business ដែរមានតុងដែរសកលវិទ្យាល័យមិនសួរមានតុងទៀតសកលវិទ្យាល័យមួយមានតុងមួយតិចខ្ញុំនិយាយលេងទៅប្រកួតបាល់ទាត់ក្រុមមានតុងគេមានតុងរបស់គេគណៈបកជួងក៏មានតុងដែរជួងតុងគណៈបកជួងមានតុងអត់តុងមិនតុងតុងរូបសញ្ញាឯគេតុងរូបសញ្ញាជួងយួនបាទតើជនជាតិដើមភាគតិចនិងខ្មែរដើមខុសគ្នាត្រង់ណាដែរបងគឺប្រហែលនិយាយដែរបើនិយាយទៅដូចគ្នាជាមនុស្សជាតិដូចគ្នាខុសគ្នាគឺមិនមែនតែជនជាតិខ្មែរដើមភាគតិចទេគឺជនជាតិនៅលើពិភពលោកនេះខុសគ្នាតាមរយៈវប្បធម៌ទំនៀមទម្លាប់ប្រពៃណីនិងជំនឿបាទអ្នកគាំទ្រ CPP អប់រំកូនក្នុងគ្រួសារមិនលោកគ្រូចោះបើដីសៀមជាអតីតដីខ្មែរតើការអប់រំកូនចៅយ៉ាងម៉េចដែរខ្ញុំអត់បានដឹងព័ត៌មាននេះដែរប៉ុន្តែបើយោងតាមវិទ្យុអាស៊ីសេរីបច្ចុប្បន្នថ្ងៃថ្ងៃនេះប្រិយមិត្តអាចទៅចាក់ស្ដាប់សារឡើងវិញយោងតាមសេចក្តីរាយការណ៍របស់វិទ្យុអាស៊ីសេរីគឺគេមានការព្រួយបារម្ភចំពោះខ្លាចកាត់ការបាត់វិនិច្ឆ័យរលាយនៅភាសាខ្មែរដើមនៅនឹងអញ្ចឹងបានជានៅតំបន់មួយចំនួនគេខំប្រឹងអភិរក្សភាសាដើមនឹងបាទលោកគ្រូនៅលើភ្នំបុកគោធ្វើផ្ទះល្វែងលក់ច្រើនបាទអាតំបន់ទេសចរគេមិនដែលឲ្យទៅមនុស្សនៅទេបាទគឺគេតំបន់អភិរក្សតំបន់ដែលរដ្ឋាភិបាលថែតែកាលណាមានមនុស្សទៅនៅមានមនុស្សទៅដើមដីធ្លីហើយមានអំពើពុករលួយរស់ស៊ីលក់ដីផងវាមានការកាប់ចាក់ដីធ្លីហើយបាទចំណុចនេះត្រូវបន្ទោសរដ្ឋាភិបាលអឺសប្ដថ្ងៃខ្មែរស្លាប់ច្រើនណាស់គួរតែរកវិធីល្អជាងនេះប៉ែនអេងគ្រីតុងសាលារៀនតុងសាលារៀនត្រូវយល់ថាតុងជាតិនិងតុងសម្គាល់ក្រមខ្លួនបាទម៉ងតាញាមានជាតិអីម៉ងតាញាជនជាតិនឹងមានប្រទេសឯណាមកតុងសម្គាល់ក្រមខ្លួននឹងតើលោកសំរងស៊ីចូលមកបក់ដោះឆ្នោត2008បានដែរឬទេលោកគ្រូរិទ្ធិឆាយបានបាទ
កាលណាសួរចម្លើយបាត់ចឹងខ្ញុំឆ្លើយតែបានឬសួរដូរមិនដូរដូរអាចមិនអាចអាចបានមិនបានបានបើសិនជាយើងទៅសួរយើងធ្វើការនៅក្នុងក្រុមហ៊ុនមួយយើងថាលោកនាយកតើក្រុមហ៊ុនយើងអាចរីកចម្រើនទៅមុខទេលោកនាយកនិយាយថាអត់ច្បាស់ទេវើយហេអត់រីកទេអានឹងបុគ្គលិករត់ចោលហើយប៉ុន្តែបើថាក្រុមហ៊ុនយើងរយៈពេល5ឆ្នាំទៀតនឹងតម្លើងប្រាក់បៀវតណាហាក់ស្ត្រីមានផ្ទៃពោះឬក៏អ្នកដែលរៀបការអាចមានកម្ចីទិញរៀបការមានកម្ចីទិញឡានមានកម្ចីធ្វើឲ្យបុគ្គលិកនឹងវាធ្វើការអញ្ចឹងគេមិនដែលឆ្លើយថាបើបងប្អូនសួរអញ្ចឹងថាតើសំរស៊ីអាចទៅបោះឆ្នោតបាននៅស្រុកខ្មែរទេខ្ញុំណាថាមិនបានខ្ញុំថាបានគេសួរតើចុះគណៈបក្សសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតទេខ្ញុំថាអាចអញ្ចឹងណែលោកប្រធានកម្មសខាអាចគេដោះលែងទេអាចដូរមិនដូរដូរមានបេណាដូរមិនដូរមិនដូរអាហ្នឹងគណៈបក្សប្រជាជនហើយយើងឆ្លើយថាអញ្ចឹងបាទនិយាយថាអេលោកគ្រូកុហកចុះឲ្យខ្ញុំឆ្លើយហ្មងអានោះគ្រប់ត្រួតបងប្រុសមួយថ្ងៃបងនិយាយតែពីរឿងក្នុងតុងនឹងអត់ចូលបាទវ៉ាន់ឆេងអាចបាទរំដួលព្រះវិហារបាទអ្នកស្វីសបាទភូមិមួយក៏មានតុងមួយដែរនៅស្វីសនោះភូមិគេមានតុងរបស់គេណាបាទក្រំងុយមានតុងដែរលោកគ្រូឲ្យ supportបាទ Christine Chang I support you 100% Kim Hong Sau Kim San បាទ Kim San Sau សួរសួរស្ដីលោកគ្រូសក់វែងហើយល្មមកាត់ម្ដងទៅសង្ហាជាងនេះណែបាយ Kim Hong Kim San Sau អត់ធ្លាប់តាមដានវីដេអូខ្ញុំខ្ញុំនឹងកាត់សក់ពេលណាដែលលោកប្រធានកម្មសិក្សាត្រូវបានដោះលែងហើយខ្ញុំនឹងបួសពេលណាដែលគណៈបក្សសង្គ្រោះជាតិមានការរៀបចំការបោះឆ្នោតត្រឹមត្រូវលោកគ្រូខ្មែរឥឡូវបាក់ស្បាតត្រូវហើយបាទសលេងអង្គរខ្ញុំអត់បានចូលមែនយន្តហោះក៏មានតុងសម្គាល់ដែរបាទយន្តហោះមានតុងយន្តហោះតុងអាគេបាក់យន្តហោះកងយុទ្ធពលខេមរៈភូមិន្ទមានតុងដែរណាតុងកងយុទ្ធពលខេមរៈភូមិន្ទពេលដែលទៅគេគោរពអានឹងមានតុងដែរតាដាខ្មែរក្រោមក៏មានតុងដែរអានឹងបាទលោកគ្រូគេថាអូយកុំតែនិយាយរឿង4ខែតហ្នឹងបាទអ្នកនិយាយរឿង4ខែតទៅផ្អើលតាមគណៈបព្វជិជនចប់ហើយលោកគ្រូជួយបកស្រាយជួង LDP ដូចជួងយួនផងអេធ្លាប់ឃើញគេយើងចូលមើលអ៊ីនធឺណិតមើលបាទយើងចូលទៅ YouTube មើលណាស៊ីសៀនដូចជួងយួនទេខ្ញុំមិនមែនថាជួងយួនក៏ពេលដូចយើងចូលទៅក្នុង YouTube ទៅបាទនៅវត្តនៅទីក្រុងហាណូយដែលមានចំណាស់បំផុតបាទlisten to លោកបង really brainstorm me it is better to have enough ideas for some of them to be wrong than to be always right by having no ideas at all បាទផ្ដាច់ព្រះគុណណាលីបងប្រុសអានីសាឬក៏បងស្រីបាទនិយាយយ៉ាងណាក៏ CVP ស្ដាប់មិនចូលដែរចូលបាទមិនអីទេបាទប្រិយមិត្តណែមុននឹងខ្ញុំណែដាក់ឆ្លើយសំណួរប្រិយមិត្តបន្តទៀតនិយាយរឿងដុតទីងម៉ោងចុះមានអ្នកក្តៅកាហាយណែបងប្អូន CPP ហ្នឹងគាត់ក្តៅកាហាយគាត់ផ្ចាញ់ផ្សាលជាមួយខ្ញុំបាទតែគាត់ថាណែម្សិលមិញខ្ញុំបានតបទៅនឹងសំណួរសារប្រិយមិត្តមួយដែលគាត់បានចូលមើលខ្ញុំឃើញក្នុងនេះបាទបាទមានរុកហនុមានប៊ុនហឺតប៊ុនរ៉ូបឺតប៉ែនតុងខេមរៈភូមិន្ទមានហនុមានបាទខ្ញុំថាគាត់និយាយវែងណារហូត
គាត់ថាអាការបាញ់បោះអាការបាញ់នេះហ្នឹងគឺដើម្បីរក្សាសុខសន្តិភាពដើម្បីផ្ដល់សន្តិភាពឲ្យប្រជាជនអំពីពួកបំពល់សង្គមខ្ញុំក៏ឆ្លើយថាបើសិនជាការបាញ់បោះការគម្រាមកំហែងចាប់មនុស្សដាក់គុកគឺជាការផ្ដល់នូវសុខសន្តិភាពសុភមង្គលហើយចុះម៉េចក៏មិនទិញកភ្លើងនឹងបាញ់ឪពុកម្ដាយក្រុមគ្រួសារបងប្អូនខ្លួនឯងនឹងទៅដូចជាងគាត់ខឹងខ្ញុំគាត់ជេរមកគាត់ទៅជេរឥឡូវនេះមិនទាន់បាត់ផ្ញើសារសម្លេងមកជេរគាត់ទៅផ្ញើសារមកសទុះមកខ្ញុំឃើញបើកមួយខ្ញុំដំបូងថាអត់ស្ដាប់ទេស្ដាប់ទៅថាមកអាចយូទូលែងមកអាចកែអាចចាំរះអារមិលគុណអូមិនធម្មតាទេប៉ុន្តែមានថ្ងៃមួយយប់មិញនេះណាជេរខ្ញុំទៅថាបើក្រុមហ្មែងខ្លាំងណានេះបើក្រុមហ្មែងមានសុជីវធម៌បើក្រុមហ្មែងមានសិលធម៌ខ្ញុំអានតាមគាត់ទេណាគាត់ថាម៉េចក៏ឯងដុតទីញមងសម្ដេចបាទខ្ញុំក៏តបថាអញ្ចេះខ្ញុំតបថាការដុតទីញមងគឺជាទំនៀមទម្លាប់ប្រពៃណីខ្មែរវាមិនមែនមានរឿងអីអាក្រក់ទេការដុតទីញមងគឺមានគោលបំណងពីរទី1គឺគេឧបកិច្ចរូបឧទាហរណ៍ថាគេមានជំនឿថាអ្នកតាណាយកចឹងទៅគេក៏ធ្វើរូបទីញមងនឹងជំនួសឲ្យតួរូបដែលអ្នកតាចង់យកដុតថ្វាយអ្នកតាទៅដើម្បីឲ្យរស់អានឹងគឺជំនឿដុតទីញមងដុតទីញមងទី2គឺជាការដាក់បដាសាបាទសម្រាប់នរណាដែលយើងមិនអាចធ្វើអ្វីបានដល់ទៅពេលចឹងនឹងគាត់ថាអញ្ចេះណាសំនួរគាត់ល្អប្រិយមិត្តគាត់ថាហែងគាត់ចេញមកហែងណាបាទគាត់ថាអញឮហែងនិយាយថាណាបើសិនណាជាការបាញ់នឹងការគម្រាមនឹងផ្ដល់នៅក្តីសុខសុភមង្គលអានឹងឲ្យទិញកភ្លើងបាញ់ម៉ែឪបងប្អូនឥឡូវអញប្រើពាក្យហែងវិញបើហែងគិតថាការដុតទីញមងនឹងជាប្រពៃណីណាជាទំនៀមទម្លាប់ខ្មែរណានាំមកនៅសេចក្តីសុខសុភមង្គលម៉េចក៏មិនធ្វើទីញមងម៉ែឯងដុតទៅអូខ្ញុំថាអូយ៉ាមានប្រាថ្នាគេហៅថាមានប្រស្នាល្អមួយទៀតមកហើយមានប្រស្នាមួយទៀតល្អប្រិយមិត្តគាត់ថាអញ្ចឹងគាត់យកសម្ដីខ្ញុំមកវាយណាបាទគាត់យកសម្ដីខ្ញុំមកវាយគាត់ថាអើបើឯងដឹងគិតថាដុតទីញមងជាប្រពៃណីខ្មែរណាជាទំនៀមទម្លាប់ល្អហើយម៉េចក៏មិនធ្វើទីញមងរូបម៉ែឯងដុតទៅវៃខ្ញុំញ៉ាំលេងដល់ម្ដាយអានឹងខ្ញុំតបអ្នកខ្ញុំតបវិញបែបធម្មតាទៅខ្ញុំថាបញ្យលគាត់ឡើងវិញណាខ្ញុំបញ្យលគាត់ឡើងវិញថាការដុតទីញមងមានពីរប្រភេទទី1គឺសម្រាប់ខ្មែរយើងវាដែលមានជំនឿថារូបបុគ្គលម្នាក់នឹងត្រូវបានអ្នកតាឬខ្មោចចង់យកព្រលឹងចង់យកចង់ស្លាប់គេក៏ធ្វើរូបអ្នកនឹងជំនួសដុតវិញម្ដាយខ្ញុំអត់មានអ្នកតាអត់មានខ្មោចឯណាចង់យកចឹងខ្ញុំចាំបាច់អីត្រូវធ្វើទីញមងម្ដាយខ្ញុំដុតអានឹងទី1ប្រិយមិត្តត្រូវចាំបាច់ធ្វើទីញមងម្ដាយខ្ញុំដុតណាបើសិនជាម្ដាយខ្ញុំនឹងគាត់រស់នៅក្នុងប្រពៃណីទំនៀមទម្លាប់មួយដែលថាមានអរិយអ្នកតាឯណាចង់យកព្រលឹងអានឹងខ្ញុំធ្វើទីញមងគាត់ដុតដើម្បីណែឲ្យជំនួសរូបថាទុកម្ដាយខ្ញុំទៅនេះយកអានេះទៅអានឹងទី1ទី2មនុស្សដុតទីញមងដើម្បីដាក់បដាសាមនុស្សគេដុតទីញមងនៅពេលណាដែលគេមិនអាចធ្វើអ្វីបានឧទាហរណ៍ថាបរិះម្នាក់ហ្នឹងមានអំណាចឧទាហរណ៍ដូចអ៊ីតាលីអីចឹងមានអំណាចទៅសម្លាប់ទៅរំលោភអីចឹងយើងអត់អាចធ្វើអីបានទេ
យើងមិនអាចធ្វើឲ្យបានគឺយើងមានតែអុជធូបដុតទីងមងឬក៏ដាក់ប្រដាសាហ្នឹងទៅហេតុអីមកដុតទីងមងដាក់ប្រដាសាព្រោះវាអត់ធ្វើអីកើតហើយអាការដាក់ប្រដាសាការដុតទីងមងហ្នឹងមិនមែនមានតែខ្មែរទេបើនៅលើពិភពលោកប្រទេសអាមេរិកក៏វាធ្វើអញ្ចឹងដូចប្រទេសអាមេរិកមិនអាចទៅទាត់អ្នកដាក់ប្រដាសាមិនអាចទៅទាត់ដូណាល់ត្រាំបានទៅធ្វើរុកដូណាល់ត្រាំទាត់ទៅហេតុអីបានអញ្ចឹងជិះវាទាត់ដូណាល់ត្រាំបានអញ្ចឹងដូចគ្នាបើសិនជាម្ដាយខ្ញុំគាត់ប្រព្រឹត្តណែជួញដូរគ្រឿងញៀនលួចឆក់ប្លន់សម្លាប់ជីវិតមនុស្សអានឹងចាំបាច់ដុតទីងមងអីទៅចាប់គាត់តែម្ដងទៅមូលហេតុដែលគេដុតទីងមងណែហ៊ុនសែននឹងដោយសារគេទៅចាប់គាត់មិនបានឥឡូវបើម្ដាយខ្ញុំគាត់ធ្វើបទអក្រិតលួចឆក់ប្លន់សម្លាប់ជីវិតមនុស្សចាំបាច់ដុតទីងមងអីទៅចាប់គាត់ទៅអាហ្នឹងគឺវាបានហើយវាមានស្អីមូលហេតុហ្នឹងហើយបានខ្ញុំអត់ធ្វើទីងមងដុតហ្នឹងណាអាហ្នឹងវាអត់ធ្វើទីងមងរុកម្ដាយដុតនេះដោយសារតែគាត់ទៅចាប់បានតើចុះឥឡូវយើងសួរមើលបើគណៈបកប្រជាជនណែឬក៏សម្ដេចក្រមគ្រួសារសម្ដេចទាំងកូនទាំងចៅទាំងមិត្តភ័ក្តិអីគាត់ហ្នឹងទៅធ្វើអំពើខុសច្បាប់លួចឆក់ប្លន់ទ្រព្យសម្បត្តិជាតិបាញ់បោះតើអ្នកណាទៅចាប់គាត់បានដល់អញ្ចឹងមានតែដាក់ប្រដាសាអាហ្នឹងគឺក្បួនហ្នឹងគឺត្រូវបាទក្បួនហ្នឹងគឺត្រូវហើយចិត្តជលសាមូលហេតុខ្ញុំឆ្លើយប្រាប់គាត់ពីហ្នឹងខ្ញុំថាមូលហេតុដោយសារតែម្ដាយរបស់ខ្ញុំហ្នឹងគេចាប់គាត់បានអញ្ចឹងចាំបាច់ទៅដុតទីងមងគាត់ទៅអីមូលហេតុដែលហ៊ុនសែនគេចាប់គាត់វាអត់បានអញ្ចឹងបានមនុស្សដាក់ប្រដាសាដុតទីងមងទៅណែប្រិយមិត្តដែលគាត់ជាពិសេសបងបងពូពូអ៊ំដែលគាត់កើតនៅជំនាន់ប៉ុលពតឲ្យគាត់រស់ធំដឹងក្តីជំនាន់ឆ្នាំទសវត្ស80ណាគណៈបកប្រជាជនគេដុតទីងមងគេធ្វើគេហៅតិវាចងកំហឹងតិវាចងកំហឹងណាប្រិយមិត្តតិវាចងកំហឹងស្អីគេនេះគឺគេដុតរូបប៉ុលពតអៀងសារីខៀវសំផនបាទនួនជាគណៈបកប្រជាជនគេធ្វើរូបគេហែទីងមងឲ្យគេយកទៅជន់គេយកទៅអាចគោគប់គេយកណែគេយកអានឹងគណៈបព្វជិជនអ្នកធ្វើបាទគឺគេធ្វើរុកប៉ុលពតទីងមងប៉ុលពតទីងមងនួនជាទីងមងអៀងសារីទីងមងខៀវសំផននឹងគេដុតគេចុះឥឡូវមិនក៏គេអត់ដុតរុកទីងមងណែប៉ុលពតអៀងសារីខៀវសំផនអីទៀតហើយដុតស្អីបើខៀវសំផនអៀងសារីគេចាប់បានដាក់គុកបារីនឹងអានឹងវាអញ្ចឹងអញ្ចឹងចម្លើយដល់ខ្លីខ្ញុំសូមឆ្លើយទៅតាមូលហេតុតាមប្រពៃណីនេះដែលខ្ញុំមិនដុតទីងមងម្ដាយរបស់ខ្ញុំទីពួយម្ដាយរបស់ខ្ញុំអត់មានអ្នកតាណាចង់បានផងអញ្ចឹងមានអីដែលខ្ញុំដុតឧបកិច្ចអត់មានទេទី2បើសិនម្ដាយខ្ញុំគាត់ធ្វើខុសគឺគេទៅចាប់គាត់ហើយមានចាំបាច់ដាក់ប្រដាសាទៅអីមែនទេអញ្ចឹងបើដាក់ដុតទីងមងគឺដុតដាក់ប្រដាសាមនុស្សដែលយើងចាប់វាអត់បានទៅដល់ហ៊ុនសែនគាត់ធ្វើខុសឥឡូវសួរអ្នកណាទៅចាប់គាត់អញ្ចឹងមានតែដាក់ប្រដាសាអានេះគឺជាក្បួនប្រពៃណីទំនៀមទម្លាប់ជុំវិញពិភពលោកដល់តែពេលខ្ញុំបញ្យលគាត់អញ្ចឹងទៅរហូតទៅដល់តាន់ឃើញតវិញមែនហើយគាត់ត្រូវរស់នឹកតថាម៉េចអានឹងគឺអញ្ចឹងណាអលប្រិយមិត្តមើលលើកឧទាហរណ៍មើលជំនាន់កុម្មុយនីសគេធ្វើរុកប៉ុលពតគេដុតរុកខៀវសំផនគេដុតរុកអៀងសារីចុះឥឡូវម៉េចក៏គណៈបកប្រជាជនឈប់ដុតរុកខៀវសំផនអៀងសារីចុះពីមុនអាម៉េចបានជាគណៈបកប្រជាជនធ្វើតិវាចងកំហឹងដុតរុកខៀវសំផនអៀងសារីដោយសារតែចាប់ខៀវសំផនអៀងសារីវាអត់បានដល់ឥឡូវទៅដុតអីទៀតបើខៀវសំផនអៀងសារីនៅតុលាការខ្មែរក្រហមបច្ចុប្បន្នអត់មានទៅដុតចាំដុតអីទៀតអញ្ចឹងបើសិនជាដៃខ្ញុំគាត់ធ្វើខុសគេចាប់គាត់បាត់ទៅហើយបាច់ទៅដុតអីគេដុតដុតដាក់ប្រដាសាអ្នកដែលយើងចាប់មិនបានហ្នឹងណាដូចអ្នកនៅអាមេរិកហ្នឹងវាចាប់បានបើចាប់ហ៊ុនសែនបានឧទាហរណ៍របស់តឡាការដូចនៅប្រទេសនៃកូរ៉េទៅចាប់ហ៊ុនសែនបានមានណាគេទៅដុតអីប្រភ្លីប្រភ្លើ
ថាអញ្ចេះទៅបាទការពិតដុតទីញមងចឹងមែន very good បាទអស់ថ្មហើយប្រិយមិត្តណាសុំទោសបាទសុំសាកថ្មបន្តិចសិនបាទបងជួយក៏អីដាក់ទៅនេះតិចដាក់ខ្ពស់មកដាក់លើឈោមមកណាកុំដាក់ប៉ះជើងមកមកទូខ្ញុំសរិបាទយើងបន្តបន្តិចទៀតដែលយើងនឹងចប់កម្មវិធីនេះបាទដើម្បីដាក់អពួរនេះខ្សែវាខ្លីបាទប៉ះនេះបាទណាបាទ very good teacher អានឹងវាអញ្ចឹងណាមិនអញ្ចឹងហាអាស៊ីនសាយបាទណាក់ដតវិសាល sunrise បាទ sunriseបើលោកកឹមសុខាស្លាប់ក្នុងពន្ធនាគារតើអ្នកណាទទួលខុសត្រូវណាបើយោងតាមសុកអេសានអានឹងគឺយើងបាច់និយាយទេមានប្រិយមិត្តមួយចំនួនគាត់ខឹងម៉ោម៉ៅនៃជាមួយសុកអេសានពួកសុកអេសានថាបើកឹមសុខាស្លាប់ក្នុងពន្ធនាគាររដ្ឋាភិបាលយកទៅដុតយកទៅកប់មានទូនាទីយកទៅដុតយកកប់សម្ដីនេះគឺប្រមាថមើលងាយណាស់បាទតែយើងត្រូវតែគិតថាអញ្ចេះមានប្រិយមិត្តមួយចំនួនគាត់សួរហើយឃើញគាត់ខមមិនខ្ញុំក៏តបទៅវិញថាម្នាក់ម្នាក់សុទ្ធតែយល់ថាគណៈបកប្រជាជនកម្ពុជានិងសុកអេសានគឺជាមនុស្សពាលហើយយើងរំពឹងថាបានពាក្យពេចន៍ល្អបរិសុទ្ធពីមនុស្សពាលដេរឆានដោយវិធីណាសារជាតិរបស់មនុស្សពាលដេរឆានវាទាល់តែប្រព្រឹត្តនៅទង្វើកាយវាចាចិត្តនឹងពាលដេរឆានបើសិនជាយើងថាសុកអេសាននឹងជាមនុស្សពាលដេរឆានហើយយើងចង់ឲ្យគាត់និយាយល្អមិនខ្ញុំពងឆ្ងល់នេះគាត់និយាយអញ្ចឹងវាសមនឹងមុខគាត់នឹងណាយើងនិយាយសុកអេសាននិយាយអញ្ចឹងតែវាសមហើយតែបើសុកអេសាននិយាយល្អទេតែវាអត់សមនោះបើសុកអេសាននិយាយថារដ្ឋាភិបាលនឹងកំពុងពិចារណាទៅលើការព្យាបាលហើយរដ្ឋាភិបាលណាដើម្បីសុខភាពរបស់លោកកឹមសុខាអាចនឹងធានាឲ្យនៅក្រៅឃុំដើម្បីបញ្ជូនទៅបញ្ជាព្យាបាលនៅមន្ទីរពេទ្យសង្កពួរអានឹងបានយើងភ្ញាក់ផ្អើលយើងថាជុំហីសុកអេសានអញមើលគាត់ខុសហើយចាំបើសិនសុកអេសានគាត់ប្រមាថជីវិតលោកប្រធានកឹមសុខាហើយដល់បងប្អូនទៅមោម៉ៅក្តៅក្រហាយក្នុងកំឡុងពេលដែលបងប្អូនថាសុកអេសាននឹងពីលដេរឆានទេហើយយើងរំពឹងថាបានពាក្យល្អបរិសុទ្ធចេញពីពីលដេរឆានយ៉ាងម៉េចសុកអេសាននិយាយនឹងគាត់សមមុខគាត់ហើយមុខគាត់សមនឹងមនុស្សនិយាយចឹងមែនបើមុខដូចសនតារាគាត់មិននិយាយចឹងទេឥឡូវយើងមើលមុខសុកអេសានមុខសោនរាមើលវាខុសគ្នាមិនមើលតែភ្នែកក៏នឹងខុសគ្នាបាត់ហើយភ្នែកសោនរាភ្នែកល្អបរិសុទ្ធចើមស្អាតណាមើលកុំរំពឹងណាបើយើងថាបុគ្គលនឹងជាបុគ្គលពីលដេរឆានឧទាហរណ៍ខ្ញុំមិនថាសុកអេសានខ្ញុំឧទាហរណ៍ទេខ្ញុំថាបើសិនជាយើងថាសុកអេសានជាមនុស្សពីលដេរឆានហើយចុះយើងរំពឹងថាបានពាក្យល្អបរិសុទ្ធពីពីលដេរឆានយ៉ាងម៉េចគាត់និយាយចឹងសំមុខគាត់នឹងហើយសំនឹងចរិតគាត់នឹងណាទឹកចរិតគាត់អញ្ចឹងមុខគាត់អញ្ចឹងឲ្យគាត់និយាយយ៉ាងម៉េចយីប្រិយមិត្តចេះតែឆ្ងល់រឿងអត់ប្រយោជន៍តែរឿងសំខាន់នឹងសុកអេសានគាត់រស់1000ឆ្នាំទៀតមិនគាត់ស្លាប់ណាគាត់មិនងាយស្លាប់ទេសុកអេសាននោះគាត់សុខភាពល្អណាអាយុគាត់ទេវតាកំណត់មកថាគាត់ស្លាប់នៅឆ្នាំ2500ឯណោះ2020ទេបាទនឹងអញ្ចឹងបាទខ្មែរក្រហមលោកគ្រូនិយាយល្អណាស់ខ្ញុំអត់ដេកទេចាំស្ដាប់លោកគ្រូអឺ and the best man ហើយលោកគ្រូមុខសុកអេសានសំនឹងគាត់និយាយអញ្ចឹងណាខ្ញុំឃើញសុកអេសាននិយាយខ្ញុំថាអូសំហ៎សំមែនសំមែនមនុស្សពាលមនុស្សមុខដេរថៃចេះបើឲ្យនិយាយភាសាល្អហ្មិច
វាទល់មុខដូចសូនតារាបាននិយាយភាសាល្អកើតបើដូចមុខដូចសុកអេសាននិយាយភាសាល្អហ្នឹងងាប់អើយវាចប់ហើយបាទ such a smart ណែ such a smart the animal សុកអេសានខ្ញុំអស់សំណោចខ្ញុំអត់មានទៅខឹងអីគាត់ទេព្រោះសម្ដីគាត់សមនឹងមុខនឹងសមនឹងគេឈ្មោះនឹងណាខ្ញុំមើលឡើងអស់ថ្មហើយលោកគ្រូបាទម្នេះចូលសាកថ្មមើលទៅ2000មុខសុកអេសានមុខ2500មុខ2500ចរិតមករៀលថាតាមខឹមវាសនាទេណាមិនមែនខ្ញុំតិចច្រឡំថាសូនតារាបើខ្ញុំយងបើថាខឹមវាសនាថាម៉េចខ្ញុំថាអញ្ចឹងចរិតខឹមវាសនាចរិតមករៀលដូចសុកអេសាននឹងហៅមនុស្សចរិតមករៀលមុខ2500ណាហើយដល់យើងរបស់មករៀល2500វាដែរមានរបស់ល្អអីរបស់វាអត់ហ្នឹងណាថាអញ្ចឹងតែមកទៅនិយាយថាលោកគ្រូមិនក៏ហ៊ានថាអញ្ចឹងអីចុះសុកអេសានហ៊ានប្រមាថជីវិតគេខ្ញុំគាត់ថាហ៊ានថាគាត់អញ្ចឹងកើតបាទលោកយាយម៉ៅសូមប្រដៅតាសុកអេសានផងលីសេងជំរាបសួរម៉ាក់ភីណាក់លោកគ្រូពួកមន្ត្រីក្រៅបង្គាប់ទាំងអស់អប់រំកូនចៅថាម៉េចទៅបើខ្លួនឯងមិនល្អផងអីយើងមើលគណៈបពាជាជនមើលគណៈបពាជននិយាយមកបាញ់ឯងទាំងបោះហ្នឹងគម្រាមដល់អង្គុកឯងគុកឥឡូវហើយឯងចោលខ្មោចហើយឯងអារត់ចោលស្រុកហើយហេតុអីបានគាត់និយាយអញ្ចឹងចុះមេគាត់និយាយតែអញ្ចឹងមិនឲ្យគាត់និយាយថាម៉េចអាហ្នឹងគាត់និយាយតាមមេហ្នឹងណាណែបាទបើគណៈបពាជួងហ្នឹងនេះគណៈបពាជួងគ្រាន់តែចេញពីបពាជួងមានសេរីភាពនៅក្នុងការវិភាគមានសេរីភាពកំណត់នឹងមានទស្សនៈមិនចង្អៀតចង្អល់បើនៅបាក់ជួងប្រិយមិត្តថាតាមតែខឹមវាសនាទេអ្នកដែលថាដូចបេះបិទអានឹងប្រកែតែយើងថាមិនដូចអានឹងអាឈាមឆ្កែសុកអេសានថាឆ្នាំបំបត្តិពុករលួយគឺឆ្នាំកុំអោយឆ្នាំកុំអោយមានអ្នកសោកបាទសុកអេសានជាសត្វដេរឆានឬតមិលអានេះមិនអាខមិនរបស់ប្រិយមិត្តបាទខមិនរបស់ប្រិយមិត្តសួងឈៀនបាទសួងឈៀនសុកអីប្រដាច់ព្រះគុណគង់កនលីសុកអេសានមានន័យថាម៉េចលោកគ្រូអានឹងតើទៅសួរគាត់ហើយបាទសុផាតអូខេចិត្តជុលសាបានស្ដាប់មហាមិត្តនិយាយជីវិតស្រស់ថ្លាបាទណែចិត្តជុលសាជម្រាបសួរលោកគ្រូនិយាយត្រូវតែកុំអួតសរសើរខ្លួនឯងអីក្រែងភ្លេចខ្លួនស្រវឹងចិត្តទេខ្ញុំចំអកទេខ្ញុំមិនដដែលសរសើរខ្លួនឯងទេខ្ញុំថាខ្ញុំអន់តើបាទលុនឡាយខ្ញុំអត់មានអួតអីទេបាទខ្ញុំអានេះគេហៅថាវិធីចំអក់វិធីណែមកតែបើយើងនិយាយការពិតទៅខ្ញុំមិនហ៊ានអួតអត់ទេបើថាខ្ញុំអួតខ្ញុំស្អាតជាងព្រៀបសវ័តអានឹងខ្ញុំហ៊ានថាទេណាឬបើថាខ្ញុំអួតស្អាតជាងតៅមីងស៊ឺអានឹងខ្ញុំអួតមែនណែបើថាខ្ញុំស្អាតជាងណែស្អីទៅខ្ញុំអួតមែនប៉ុន្តែបើថាខ្ញុំស្អាតជាងសុកអេសានអត់អួតទេនិយាយពិតហ្មងឥឡូវប្រិយមិត្តមើលមុខខ្ញុំឲ្យមុខសុកអេសានណាស្អាតជាងនិយាយឲ្យការពិតមើលថាមុខខ្ញុំឲ្យមុខសុកអេសានណាស្អាតជាងមិនបាច់ទៅមើលមុខមើលតែភ្នែកបើកទៅដឹងណាភ្នែកខ្ញុំភ្នែកបរោះមុតណាយើងទៅមើលភ្នែកសុកអេសានមើលទៅកាត់រូបស្អែកហ្នឹងយករូបសុកអេសានផ្គុំជាមួយរូបសូនារាមើលតែមួយណាស្អាតជាងមិនអួតទេបើថាប្រៀបមួយសុកអេសានវាខ្ញុំស្អាតជាងបើប្រៀបបាទហ្នឹងណាប៉ុន្តែបើប្រៀបធៀបជាមួយឯណាអីហ្នឹងទេពរន្តរោខ្ញុំមិនហ៊ានទេហ្នឹងហើយបើប្រៀបធៀបជាមួយខៃប្រសិទ្ធអីខ្ញុំមិនហ៊ានទេប្រៀបធៀបជាមួយគង់សំអឿនប្រៀបធៀបជាមួយ James Bond ប្រៀបធៀបជាមួយ F4 តៅមីងស៊ឺលីតៅហួអីហ្នឹងអាហ្នឹងនឹងអត់ហើយប៉ុន្តែបើប្រៀបធៀបជាមួយសុកអេសានណាមុខខ្ញុំឈ្នះដាច់ឈ្នះដាច់ 100% ហ្មង
អញ្ចឹងបានថាប្រិយមិត្តចេះតែឆ្ងល់ថាសុកឥសាននេះអ្នកខ្លះណាគេយល់ថាមិនមែនខ្ញុំថាទេអ្នកខ្លះគេជេរគាត់ថាសុកឥសាននឹងថាពីលដេរឆានហើយយើងចេះតែរំពឹងថាយើងចង់បានសម្ដីល្អពីមនុស្សពីលដេរឆានម៉េចណាសម្ដីរបស់សុកឥសាននឹងវាសមនឹងមុខហើយចរិតរបស់សុកឥសាននឹងណាបើគាត់ជាមនុស្សមុខដូចសូនតារាគាត់ទៅនិយាយពាក្យចង្កើតយ៉ាហេតុអីបានជាឃើញហ៊ុនសែនទៅវត្តអញ្ចឹងលោកគ្រូអាហេតុអីមិនឃើញហ៊ុនសែនអានេះខ្ញុំមិនដឹងដែរសាកផងមើលផងព្រោះលោកគ្រូនិយាយត្រូវពីខ្មែរក្រោមលោកគ្រូនិយាយត្រូវបាទគីមបាគីមងុកហៃជំរាបសួរខ្ញុំបារម្ភពីសុខភាពនិងសវត្ថភាពលោកកឹមសខាខ្លាំងណាស់បាទយើងទាំងអស់គ្នាព្រួយបារម្ភគ្រូច really like your speak សុំទោសខ្ញុំចូលតែអីទេបាទនិយាយទៅគេអត់មានទោសអីទេគ្មានទោសអីទេលោកគ្រូតើខ្មែរអាចបង្ហូរឈាមខ្មែរនិងខ្មែរដែរឬទេមិនអាចទេបើកឹមសខាស្លាប់ក្នុងគុកត្រូវយកសុកអេសានទៅបាញ់ចោលមុនគេណូណែមែយើងកុំតែនិយាយចឹងបាទនេះចាត់សុកអេសានទៅសពអក្រក់លោកគ្រូផែងវណ្ណៈក៏សុកអេសានណាក៏ដូចសុកអេសាន Bravo Mr. Dara សួស្ដីលោកតារាជម្រាបសួរសុគន្ធថាវិទិតផងដែរបាទភិតឆាងបាទស៊ីមេងអឿងតាំងលក្ខណៈគាត់ប្រមាថថាម៉េចលោកគ្រូទៅមើល Facebook តាំងលក្ខណៈបាទគេគាត់គេកាត់ដែលភាសារបស់សុកអេសានច្រើនណាស់បាទវិធីសូក្រាតវិធីសូក្រាតគឺវិធីចំអកបាទវិធីចំអកហ្នឹងមិនមែននេះទេណាវិធីប្រពុតក៏មានចំអកដែរដូចជាគាត់ថ្លែងបែបសំនួរអីផ្សេងផ្សេងហ្នឹងបាទសួស្ដីលោកគ្រូណែត្រូវមែនសូមសំនួរចុងក្រោយចុះពីព្រោះឥឡូវនេះណែបងប្អូនខ្មែរយើងនៅលីយ៉ុងគេត្រូវការតុកឬខ្ញុំលើកតុកគេមកខ្ញុំលើកតុកគេហ្នឹងលើកតុកមកផ្សាយទាល់ចិត្តផ្កាទេតែពិតតុកហ្នឹងមិនមែននៅតែហ្នឹងទេឥឡូវគេលើកមកហូបមកថ្ងៃនេះគេញ៉ាំអីបាទគេថាលោកគ្រូសូនតារានៅផ្ទះឥឡូវគេណែមកជុំគ្នាញ៉ាំអីបាទណាបាទសង្ឃឹមថាអ្នកខឹមវិសនានឹងមានចឹងដែរចុះបាទមុខដាក់ណាស់នាំប្រកបដោយគុណធម៌ណាឥឡូវសូមសំនួរចុងក្រោយចប់ចុះព្រោះមានគេត្រូវការកៅអីហើយបាទពីខ្មែរក្រោមបាទជម្រាបសួរខ្មែរក្រោមខ្ញុំស្រឡាញ់ខ្មែរក្រោមលោកគ្រូខ្ញុំចង់និយាយអប់រំក្នុងគ្រួសារពួកគាត់បាទយើងក៏មិនដឹងដែរណាលោកគ្រូស្អាតជាងបាទណាគាត់មិនមែនឈ្មោះសុកអេសានទេគាត់ឈ្មោះរុកសុកមិនបានលីសេងសូមឲ្យចរិតឆ្លោយដោយសុកអេសាននឹងទទួលយកនៅអ្វីដែលគាត់ប្រមាថទាំងអស់អាមែនអាមែនបាទលីសេងអាមលោកគ្រូស្អាតជាងតាសុកអេសានខ្ញុំមិនអួតបើខ្ញុំប្រៀបខ្ញុំបើប្រៀបជាមួយទេពរិនដារោបើប្រៀបជាមួយនឹងតួកុនស្អីហ្នឹងខ្ញុំវាអាក្រក់មែនប៉ុន្តែបើមុខខ្ញុំប្រៀបជាមួយសុកអេសាននេះខ្ញុំដឹងតែឈ្នះដាច់ហ្មងបើបើថាបើបងប្អូនឲ្យមុខខ្ញុំចាញ់សុកអេសានហ្នឹងទៅហើយខ្ញុំមិនដឹងថាម៉េចទេYou look better than Sok Isan Victoria Neil Sukun Thavinet ba Mok Sok Isan អរគុណច្រើនបាទបងរីបាទបងរីអរគុណច្រើនអ្នកមីងបាទអ្នកមីងសំអាតឈុនបាទអ្នកមីងសំអាតឈុនគឺជាអ្នកសកម្មជនគណៈបកសង្គ្រោះជាតិដ៏អង់អាចក្លាហាននៅក្រុងឡង់បិចសហរដ្ឋអាមេរិកបាទ California បាទបាទឈៀងវុនបងរីបើយកសុកអេសានឹងឈៀងវុនទៅដាក់ចិត្តគ្នាហ្នឹងបានវាមហាអស្ចារ្យហ្មងបាទខេមបូឌីអង្គរអាឆ្កែអាឆ្កែអាឆ្កែបាទសុកអេសានប្រានមិនបានសុកលោកគ្រូសុំសួរមួយឥឡូវសំនួរចុងក្រោយចុះដោយសារតែបងប្អូនយើងត្រូវការតុកណា
បាទរសារអញ្ចឹងខ្ញុំសូមឆ្លោយសំដួលចុងក្រោយចុះបាទលុនឡាយលោកគ្រូសូមសួរមួយខ្ញុំឃើញអ៊ំម្នាក់និយាយតាម Facebook ថាលោកសំរៀងស៊ីឧស្សាហ៍ទៅវៀតណាមឥឡូវចេះខ្ញុំមិនបាច់អានឲ្យចប់ទេខ្ញុំឃើញហ៊ុនសែនឃើញអាគាត់ដើរទៅប្រទេសអ៊ីរ៉ាក់តែម្នាក់ឯងហើយស្លៀកខោខ្លីអត់ពាក់អាវឥឡូវជឿខ្ញុំឬជឿយ៉ាងណាណាហ្នឹងហើយកុំទៅយកអាចឹងចឹងដាក់កំណត់ទៅក្នុងខ្លួនវាកើតវាមានពេលខ្លះរឿងខ្លះដែលយើងមិនគួរខ្វល់ខ្វាយទេណាបាទឥឡូវទីហោរបស់សំរងស៊ីគាត់ទៅយួនយួនរឿងអីទៅមិនបានខ្មែរយើងទៅយួនមកកោកទៅកម្ពុជាក្រោមប្រទេសណាដែលយើងទៅមិនបានមិនទេទៅលេងទៅអីឬក៏មានស្អីចឹងទៅកន្លែងណាប៉ុន្តែវាអត់ឃើញប្រទេសយួនមិនមែនប្រទេសដែលឋានរុះមិនអាចទៅបានទេណាគេទៅមកកោកក្តីហ្នឹងមានតែស្អីជីកកាត់ជួនកាលខ្ញុំចូលស្រុកយួន2 3ដងហើយចូលមិនជីកយន្តហោះជីកយន្តហោះកាត់តាអាកាត់តា Airway នេះវាហោះពីពូជតុងទៅវាឈប់នៅស្រុកយួនឈប់ចាំគេបែរ1ម៉ោងជីកទៅអាមេរិក2ដងក៏ឈប់នៅយួនវាស្មើ4ដងទៅមកបាទជីកមកបារាំងក៏ឈប់នៅនឹងទៀតអាហ្នឹងគឺខ្ញុំចូលស្រុកយួនដែរតើកុំទៅខ្វល់រឿងនឹងនោះបាទស្អាតជាងមែនបាទអើបងបញ្ជាខ្លះអូឈីសានបើកឹមសុខាស្លាប់ជួបការតវ៉ាយើងរងចាំមើលទាំងអស់គ្នាបាទអបៈ CPP ជាបកកញ្ចេះយួនណាលោកគ្រូបាទឥឡូវនេះប្រិយមិត្តម៉ក់ហឺនបបែកអូទីនិយាយរឿងម៉ក់ហឺនចេះមិនសុខប្រិយមិត្តជឿឥឡូវទីរឿង2ណែរឿង2ជេមសុកនិយាយដឹងសូមតារានិយាយតើជឿមួយណាតើបងប្អូនទៅជឿអានេះទៅជឿជេមសុកក៏ជឿទៅខ្ញុំមានថាស្អីបាទអញ្ចឹងកន្តូរាបាទលោកគ្រូតើព្រះមហាក្សត្រអូខេអានឹងដែលលើសពីដែនសមត្ថកិច្ចរបស់ខ្ញុំហើយពុនលោកលោកគ្រូមានទស្សនៈល្អបាទអញ្ចឹងប្រិយមិត្តដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះបើទោះបីជាប្រិយមិត្តកំពុងតែតាមដានទស្សនាច្រើនកុកកហើយយ៉ាងណាក៏ដោយដោយសារតែពេលវេលាមានកំណត់ហើយបងប្អូនគាត់មកជុំគ្នាហើយនៅលីចុងនេះបាទអញ្ចឹងសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះខ្ញុំសូមបញ្ជាក់ថារាល់ទស្សនៈទាំងអស់នេះគឺជាទស្សនៈបុគ្គលរបស់ខ្ញុំមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់អង្គការស្ថាប័ននិងគណៈបកនយោបាយណាមួយឡើយស្របសេចក្តីមកវិញមុននឹងបញ្ចប់ប្រធានបទ2នៅថ្ងៃនេះគឺដើម្បីដឹងថាអាញាធរលាក់បាំងការស្លាប់ឬការរស់ការពិតឬការមិនពិតសូមបងប្អូនវិភាគទៅលើព្រឹត្តិការណ៍ភូតកុហក5យ៉ាងទី1ការគប់ប្របែកសម្រាប់សំរងស៊ីក៏គេមានអ្នកសារភាពថតដាក់ទូរទស្សន៍ដូចគ្នាបាទទី2ការបាញ់សម្រាប់ជីវជាក៏គេមានឃាតករคล้ายๆបាទថតដាក់ទូរទស្សន៍ដូចគ្នាទី3ឬនឹងទី4ការសម្រាប់ឈុតវិធីនឹងកែមលៃក៏គេមានការតែងនិពន្ធនិងផ្សព្វផ្សាយដាក់ទូរទស្សន៍ដូចគ្នាទី5ការរំលាយគណៈបកសង្គ្រោះជាតិចាប់កឹមសខាដាក់គុកសុទ្ធតែជាមានរឿងតៃនិពន្ធដូចគ្នាដូច្នេះទុកឲ្យប្រិយមិត្តជាអ្នកវិនិច្ឆ័យទៅចុះបើរឿងទាំង5ហ្នឹងគេអាចប្រឌិតទៅបានចុះហេតុអ្វីក៏គេក៏អាចប្រឌិតរឿងឬក៏លាក់បាំងការស្លាប់បានដែរណាហើយការសម្ភាសបើសិនជាការសម្ភាសនោះក្រោមសម្ពាធក្រោមឥទ្ធិពលតើអ្នកដែលឆ្លើយទៅនឹងសំណួរនោះបើសិនជាសំណួរជាការរៀបចំវាច្បាស់ណាស់ថាចម្លើយនឹងគឺជាចម្លើយដែលព្រៀងទុកដែលគេរៀបចំទុកជាមុនអានឹងចំណុចទី1ហើយខ្ញុំសូមមិនឆ្លើយថាយ៉ាងណាទេទុកឲ្យប្រិយមិត្តអ្នកវិនិច្ឆ័យដោយខ្លួនឯងទៅចុះបាទព្រោះ
វត្ថុអាស៊ីសេរីនៅតែអាងថាមានការស្លាប់ដោយយោងតាមមួយចំនួនអញ្ញាធោះថាអត់អញ្ចឹងប្រិយមិត្តប្រើប្រាស់រូបមន្ត5យ៉ាងដែលខ្ញុំប្រើនឹងដើម្បីវិនិច្ឆ័យខ្លួនឯងទៅចំណុចទី2គឺមានសំណួរសួរណែ4សំណួរពាក់ព័ន្ធទៅនឹងលោកកុកសដែលជាជនជាតិដើមភាគតិចខ្មែរប៉ុន្តែសំណួរដែលសំខាន់ជាងគេមានតែ2ទេទី1បើកុកសជាខ្មែរហេតុអ្វីបានមិនចេះនិយាយភាសាខ្មែរបងប្អូនទៅមើលបងប្អូនខ្មែរចំនួនចាស់ចាស់គំនិតជំនាន់ឥឡូវខ្មែរជនជាតិចរាយជនជាតិភ្នូជនជាតិកងនៅរតនគិរីមណ្ឌលគិរីបច្ចុប្បន្នណាចាស់ចាស់ដែលមានអាយុ60ឆ្នាំ70ឆ្នាំគឺគាត់ចេះខ្មែរទេបាទអញ្ចឹងដូចគ្នាកុកសគាត់ជាជនជាតិដើមភាគតិចរស់នៅក្នុងព្រៃភ្នំនៅមានសង្គ្រាមគាត់ភៀសខ្លួនទៅអាមេរិកហើយគាត់និយាយភាសាខ្មែរគាត់គេគាត់ស្ដាប់បានបើគាត់ស្ដាប់មិនបានគាត់មិនមែនគាត់ស្ដាប់នៃទូវិបលឈុំសេរីកុសលកើតទេគាត់ស្ដាប់បានប៉ុន្តែពិបាកតឹងទ្រូងនៅក្នុងការតតាំងវិញដូចជាកូនខ្មែរកើតនៅបារាំងកើតនៅអាមេរិកស្ដាប់ម៉ែឪនិយាយខ្មែរបានតែតជាបារាំងតជាអាមេរិកអញ្ចឹងគាត់មិនមែនគាត់មិនចេះភាសាខ្មែរទេប៉ុន្តែដោយសារតែគាត់ជាជនជាតិដើមភាគតិចនៅភាសាខ្មែរនៅភ្នំគាត់ចេះតែភាសាខ្មែរគឺភាសាកំណើតរបស់គាត់បាទបើប្រិយមិត្តមិនជឿទេចំណាយពេលទៅរតនគិរីទៅមណ្ឌលគិរីទៅជួបបងប្អូនចរាយដែលមានអាយុចាប់ពី60ឆ្នាំឡើងគឺគាត់អត់ចេះខ្មែរទេបាទគាត់អាចចេះតិចតួចស្ដាប់យើងបានតិចតួចប៉ុន្តែគាត់មិនចេះទេអាហ្នឹងមូលហេតុមូលហេតុទីសំណួរទី2ថាបើសិនជាហេតុអ្វីបានជាម៉ងតញ្ញាកុកសមានតុងខ្ញុំថាតុងក៏មានដែរតុងកងជរពលខេមរៈភូមិន្ទក៏មានតុងតុងរូបហនុមានពុទ្ធសាសនាក៏មានតុងគណៈបកប្រជាជនក៏មានតុងតុងបកគណៈបកសង្គ្រោះជាតិមានតុងបកសង្គ្រោះជាតិនៅអ្នកតាយួនហែទៅបុកគោមានតុងអ្នកតាបាទស្អីក៏វាមានតុងដែរតុងនឹងវាគឺជានិមិត្តសញ្ញាតំណាងឲ្យក្រុមសូម្បីតែក្រុមបាល់ទាត់ក៏វាមានតុងដែរតុងគឺជានិមិត្តសញ្ញារបស់ក្រុមអង្គការសមាគមនិងសហគមន៍អ្វីមួយបាទនេះសូមបញ្ជាក់ថាទស្សនៈទាំងអស់គឺជាទស្សនៈបុគ្គលរបស់ខ្ញុំមិនឆ្លុះបញ្ចាំងពីទស្សនៈរបស់អង្គការស្ថាប័ននិងគណៈបកនយោបាយណាមួយឡើយសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់បើសិនជាមានកំហុសខុសឆ្គងត្រង់ណាសូមមេត្តាខន្តីអភ័យទោសសូមអរគុណសូមជម្រាបលារាត្រីសួស្តីបាទប៉ុន្តែមុននឹងជម្រាបលាប្រិយមិត្តខ្ញុំចង់ឲ្យប្រិយមិត្តមើលតែសម្រស់ផ្កាបន្តិចបាទប្រិយមិត្តសូមមើលសម្រស់ផ្កាជុំវិញខ្លួនខ្ញុំបន្តិចបាទប្រិយមិត្តខ្ញុំដាក់វីដេអូឲ្យទៅមើលផ្កាស្អាតណាស់បាទរដូវផ្ការីកបាទប្រិយមិត្តនេះគឺរដូវផ្ការីកណានេះគឺស្អាតណាស់ហើយយើងបញ្ចប់តិចទៀតបានស្អាតតិចទៀតស្អាតហ្នឹងណាបាទពណ៌អីក៏មានដែរនេះណាណាបាទពណ៌ស្វាយវិញទៀតចានោះដើមពុះពណ៌អបាទនេះគឺជាណែប្រិយមិត្តថ្ងៃនេះគាត់មកលេងលោកគ្រូសនារាបាទច្រើនណាស់អញ្ចឹងតាពិតខ្ញុំលើកតុកគេមកទេបានខ្ញុំប្រញាប់ចប់ប្រិយមិត្តសូមមេត្តាកាន់តែពេកទៅព្រោះខ្ញុំលើកតុកដើម្បីឲ្យវាក្រោមផ្កាបាទនេះលើកតុកដើម្បីឲ្យមកក្រោមផ្កានេះបើសិនជាអត់លើកតុកមកទេមើលផ្កាអត់ឃើញស្អាតទេបាទអញ្ចឹងសូមអរគុណប្រិយមិត្តអឺបាទសូមអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយនេះខ្ញុំសូមបញ្ចប់នៅសេចក្តីនេះមែនតែនទៅចុះបាទសូមអរគុណសូម